បញ្ញាផ្លូវធម៌មិនមែនបញ្ញាផ្លូវលោកទេឬទេញោមបើបញ្ញាផ្លូវធម៌មិនសំខាន់ទៅលើរៀនបរិញ្ញាបត្រឬអនុបណ្ឌិតឬបណ្ឌិតអីទេអត់រៀនក៏ឈ្មោះថាជាអ្នកមានបញ្ញាបានតែបញ្ញាបែបផ្លូវធម៌អត់បានសញ្ញាបត្របណ្ឌិតតែពពុតឲ្យឈ្មោះបណ្ឌិតបានតែបណ្ឌិតដោយធម៌ឃើញទេយ៉ាងនេះបុគ្គលដែលមានកាយស្អាតវាចាស្អាតចិត្តស្អាតក៏ព្រះអង្គថាជាបណ្ឌិតមែនទេញោមណាចុះបញ្ញាផ្លែកផ្នែកខាងផ្លូវធម៌នឹងយ៉ាងម៉េចបញ្ញាចែកជា2ទី1បញ្ញាជាពន្លឺទី2បញ្ញាចាត់ទុកតែជាការឃើញនឹងមាន2នឹងទៀតណាញោមណាទី1បញ្ញាជាពន្លឺបុគ្គលដែលជាបុគ្គលអវិជ្ជារស់នៅដោយភាពងងឹតมันអាចឃើញពន្លឺបានទេបញ្ញាបុគ្គលដែលមានបញ្ញារស់នៅភ្លឺទាំងថ្ងៃហើយភ្លឺទាំងយប់អញ្ចឹងឯងយល់មួយទៀតបញ្ញានាំឲ្យភ្ញាក់កំណើតមួយទៀតបញ្ញានាំឲ្យស្គាល់កិលេសគ្រប់កាលមួយទៀតបញ្ញាជាគ្រឿងអលង្ការលម្អជីវិតបាទមួយទៀតបញ្ញានាំឲ្យការត្រាស់ដឹងនៅធម៌រហូតដល់ទៅព្រះនិព្វានមួយទៀតបញ្ញានាំឲ្យដល់នៅអភិញ្ញាបញ្ញានាំឲ្យរួចដល់ទៅវិមុតតិញ្ញាណទស្សនៈចុងបញ្ចប់បញ្ញានាំឲ្យបាននៅព្រហ្មចរិយធម៌ដ៏ប្រសើរនេះបញ្ញាជាពន្លឺញាតិញោមស្ដាប់យល់ដឹងហើយបើដាតោហើយព្រោះទេតាមអំពើចិត្តហើយអញ្ចឹងនេះហៅថាបញ្ញាជាពន្លឺមួយទៀតបញ្ញាជាការឃើញតើបញ្ញាឃើញនៅអ្វីបញ្ញាឃើញសុខនិងទុក្ខឃើញគុណនិងទោសនឹងមួយបញ្ញាឃើញសុខនិងទុក្ខឃើញគុណនិងទោសទី2បញ្ញាឃើញតណ្ហាជាទុក្ខសមុទយៈនឹងបញ្ញាដែរណាឃើញតណ្ហាជាទុក្ខសមុទយៈទី3បញ្ញាឃើញគ្មានអ្វីអ្វីក្រៅពីសន្តមត់និងបញ្ញត្តិទេទី4បញ្ញាឃើញអ្វីអ្វីក្រៅពីនាមហើយនឹងរូបទី5បញ្ញាលើកបញ្ចខន្ធឡើងកាន់ត្រៃលក្ខឯទី6បញ្ញាអាចជួយដោះស្រាយបញ្ហាក្នុងជីវិតបានគ្រប់រឿងនេះបញ្ញាខាឃើញមួយបញ្ញាជាពន្លឺមួយទៀតបញ្ញាជាការឃើញនឹងផ្នែកខាងផ្លូវធម៌ហើយញោមណាញោមញាតិញោមនឹងនិយាយគ្នាហើយយល់មិនយល់អត់ដឹងទេដឹងអត់ទៅហើយ
បញ្ញាដែលជាពន្លឺព្រោះយើងបើអត់បញ្ញាប្រៀបដូចនៅទីងងឹតបើដូចនៅទីងងឹតតែបើមានបញ្ញាដូចនៅទីភ្លឺមិនអញ្ចឹងហ៎ញាតិអូព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមកភ្លឺទៅវិញក៏ភ្លឺឃើញទេញោមមកភ្លឺទៅភ្លឺមកដោយបញ្ញាទៅវិញក៏ដោយបញ្ញាបុគ្គលខ្លះទៀតមកងងឹតប៉ុន្តែទៅវិញភ្លឺឃើញទេញោមមកងងឹតទៅវិញភ្លឺបុគ្គលខ្លះទៀតមកភ្លឺទេតែទៅវិញងងឹតឯបុគ្គលខ្លះទៀតមកក៏ងងឹតទៅក៏ងងឹតឃើញទេញោមនោះយ៉ាងណាមិញសត្វលោកអញ្ចឹងដូចគ្នាខ្លះក៏មកទៅភ្លឺចាប់តាំងពីចេញចាកផ្ទៃម្ដាយមកដឹងក្តីកាលណាដូចថាយល់ត្រូវដោយសមាធិធិគ្រប់គ្រប់ទៅពេលសាងល្អជាប្រចាំតើជាប្រចាំរហូតដល់ស្លាប់ទៅក៏នៅតែមិនបោះបង់ចោលនៅគុណធម៌នឹងសេចក្តីល្អឃើញទេខ្ញុំនឹងមកភ្លឺទៅវិញក៏នៅតែភ្លឺដែរមែនទេញាតិអូតើចុះបញ្ញាដែលហៅថាជាពន្លឺនឹងភ្លឺយ៉ាងម៉េចភ្លឺសម្រាប់កំចាត់បងភាពងងឹតមនុស្សកាលណាខ្វះបញ្ញាខ្វះការពិចារណាខ្វះការគិតមើលឃើញទៅមុខវាខ្លីមើលឃើញអ្វីអ្វីវាមិនជារឿងល្អឃើញអ្នកខ្លះតលកើតຕົកមុំសុខចិត្តមែនទែនទៅឃើញងាប់ជារឿងល្អមកក៏ចងកងាប់លេបថ្នាំងាប់ទៅលោតទឹកនៅជ្រោយវានោះងាប់ឃើញទេញាតិញោមមើលឃើញវាខ្លីពេកណាញាតិញោមបញ្ញានោះវាអត់មានទៅជាពន្លឺអញ្ចឹងបញ្ញាដែលថាជាពន្លឺគឺបុគ្គលដែលមានបញ្ញារស់នៅភ្លឺទាំងថ្ងៃភ្លឺទាំងយប់ណែភ្លឺទាំងថ្ងៃភ្លឺទាំងយប់សួរញាតិញោមមួយមានដែលមានអារម្មណ៍ធ្លាប់គេហៅថាតបប្រមល់ទុលពុទ្ធោដែលមានអារម្មណ៍បែបអញ្ចឹងដែលមានណែយាយយាយស្លៀកពាក់សអតាមោសអញ្ចឹងសិតតបប្រមល់ទុលពធោហើយបានមហោហ្នឹងមែនទេញោមពាក្យតតបប្រមល់ទុលពធោហ្នឹងអាស្អីក៏នឹកមិនឃើញដែរហើយទុលពធោហ្នឹងរកបន់ឃើញដែររកមិនឃើញដែរតាឆ្លោះឆ្លោះហើយតាខឹងខឹងហើយហើយតាជេរជេរគ្មានរកប្រះឃើញដែរតបប្រមល់ទុលពធោមួយទៀតគេថា9ទាល់ដប់ទាល់តែកុំឲ្យទាល់គំនិតពេលខ្លះវាទាល់ទាល់គំនិតនឹងហ្មងណាញោមអាទាល់គំនិតគិតអីវាអត់ចេញសោះហ្មងគិតអត់ចេញហើយដល់គិតមិនចេញទោះបើកថ្ងៃអញ្ចឹងក៏ងឹតសូនគិតវាមិនចេញណាញោមមិនដឹងទៅពីគ្រោះជាមួយណាណាគិតចុះគិតឡើងវាមានតែអាវិធីសាស្ត្រងាប់ផុយមកស្រួលមកអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាបញ្ញាផ្លូវធម៌នេះ
បើមានភ្លឺនឹងយកភ្លឺនឹងថ្ងៃគឺភ្លឺដោយដំណោះស្រាយខ្លួនយើងនឹងតែមកឬក៏អាចពីគ្រោះគេកុំឲ្យគិតតែម្នាក់ឯងទេគិតមាន2គិតមាន3គិតមាន4អីចឹងទៅបុរាណលោកថាគណិត1มันល្អដោយគណិត2ដែរគណិត2ក៏มันល្អដោយអាគណិត3ដែរគណិត3ក៏มันល្អដោយគណិត4ដែរចឹងស្ដាប់សិនគិតសិនអ្នកវាខ្លាចតើរឿងតបប្រមល់ទល់ពធោហ្នឹងហ្មងខ្ញុំតើតបប្រមល់ទល់ពធោឲ្យចប់មានតែងាប់ល្អជាខ្លះតើតបប្រមល់ទល់ពធោគេថាមានតែផឹកឯងដូចស្រួលបងឯងព្រៀតហ្នឹងតើគេថាទៅទល់ពធោឲ្យបនឡែងឃើញពេលហ្នឹងមានតែផ្លូវនាំឲ្យសវឹងឲ្យវង្វេងស្មារតីប៉ុន្តែស្វាងវិញទល់ពធោដែរតបប្រមល់ដែរមែនទេញាតិញោមតែបើព្រះអរហន្តទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គទ្រង់មានបញ្ញាដែលអាចដោះស្រាយសម្រាប់ខ្លួនឯងដោះស្រាយសម្រាប់ជីវិតនៅលើវណ្ដៈនេះព្រោះនៅលើវណ្ដៈនេះគ្មាននរណាដែលមានសុខរហូតទេហើយក៏គ្មាននរណាដែលជួបតែសេចក្តីសុខរហូតនោះដែរប្រកបណាស់រឿងរ៉ាវមិនមែនមានអីលើតែយើងម្នាក់ទេលើបុគ្គលគ្រប់តែគ្នាហ្នឹងណាស់ញោមណាស់ញោមឃើញអាត្មាឃើញញោមយើងមិនដឹងគ្នាប៉ុន្តែខ្លួនញោមហ្មងខ្លួនអាត្មាហ្មងបានដឹងថាវាមានរឿងអីខ្លះខ្លួនញោមបានដឹងថាញោមមានរឿងអីខ្លះមែនមែនយ៉ាងនេះរឿងខ្លះដោះចេញរឿងខ្លះដោះមិនចេញក៏បដែតបដោយតាមតណ្ហាចឹងទៅពេលខ្លះវាឈានទៅដល់ធ្វើបាបខ្លួនធ្វើទរណកម្មខ្លួនខ្លះឈានទៅដល់ស្លាប់បាត់បង់ជីវិតដោយគិតថាផ្លូវស្លាប់គឺជាផ្លូវដែលស្រួលបំផុតអស់កង្វល់អស់សេចក្តីទុក្ខនេះមិនមែនទេណាញោមមិនមែនទេមែនអស់កង្វល់អស់សេចក្តីទុក្ខងប់ហើយកើតទៀតទុកទៀតព្រោះជីវិតនឹងវានៅបន្តក្នុងវដ្តនឹងដដែលរកកន្លែងណាដែលផុតអញ្ចឹងបញ្ញាអាចគិតពិចារណាទុកខ្លះវាមានទុកដូចតែគ្នាហ្នឹងមែនទេញោមណាអ្នកមានអក្រទុកបែបផែនដូចតែគ្នាហ្នឹងគ្រាន់ថាគេអ្នកមានគេទុកបែបអ្នកមានឯយាយជីទុកបែបយាយជីឯយាយជេទុកបែបយាយជេអាចារ្យទុកបែបអាចារ្យលោកសង្ឃទុកបែបលោកសង្ឃតែនៅក្នុងបញ្ចខន្ធនឹងដូចតែគ្នាហ្នឹងមែនទេញោមញោមពេលខ្លះបើយកធម៌មកគិតការជេរការស្ដីការក្រោតការខឹងការចាក់រុកការច្នែនការឈ្នាននេះបើយើងទៅតបទៅតការច្នែនការបុករុកការឆ្លោះការប្រកែកក៏យើងមិនដឹងថាចំណេញអីបុគ្គល2នាក់កំពុងមកឆ្លោះគ្នាពេលកំពុងឆ្លោះនឹងតើចំណេញអីអត់ចំណេញទេខាតតែ2ហ្នឹងហេគេថាហេអត់ទេចំណេញចំណេញយើងជេរខ្លាំងជាងយើងឈ្នះហ្មងជេរខ្លាំងជាងឈ្នះ
ចឹងមួយខំចំកោងជេរទៅមួយទៀតជេរដែរទៅហើយដល់យើងនៅអញ្ញាកដាផ្ទះក្បែរនោះចាំស្ដាប់អូនោះក៏ជេរព្រោះនេះក៏ជេរព្រោះមួយម៉ោងក្រោយមកឈប់ទាំងអស់សុំមិនបានឈប់ទេពងព្រោះហត់ហើយចាំមានកលាំងចាំជេរតទៀតចុះវាអត់ឃើញយ៉ាងណាអីវាទៅជាហត់បាត់ហ្នឹងឯណាញោមប្តឹងផ្ដាល់គ្នាឡើងតឡាការពេលខ្លះប្តឹងត្រឹមភូមិខ្លះទៅឃុំទៅខ្លះទៅស្រុកខ្លះឡើងទៅដល់ខេត្តដល់សាលាតដល់សាលាកពូលដើម្បីអីឈ្នះគ្នាចាញ់គ្នាឈ្នះបានអីតែឈ្នះកុំអស់វាបានចិត្តថ្ងៃក្រោយឲ្យរៀងអារើសរឿងអត់ហេតុឲ្យរៀងម្ដងចិត្តអ្នកចាញ់បានអីចាញ់អាម៉ាស់ណែអាម៉ាស់ដល់តែពេលគិតមើលទៅទាំងអ្នកឈ្នះទាំងអ្នកចាញ់លុយបានទៅអ្នកគេកាត់ក្តីឲ្យទាំងអស់ឯងក្រអាទាំងអស់តងយថាម៉េចតងយថាបើចង់ឲ្យឈប់ឈ្លោះតើឲ្យឈប់ប្តឹងបើនៅតែមានប្តឹងគឺនៅតែមានឈ្លោះមែនទេញោមតាក្រុមងយក៏ថាចឹងអញ្ចឹងបើយើងយល់តាមធម្មតាទៅណាគាត់នោះនិយាយពីខ្ញុំអាក្រក់ចេះអត់ទេអារឿងគេនិយាយអាក្រក់មែនទៅម្លូវតាំងមុនព្រះត្រាស់នោះទៅចងមាត់គេហ្មងញោមមែនទេញោមល្អដូចគាត់ឯងនៅគេថាគេនិយាយដើមគាត់អញ្ចេះតែអត់ទេល្អប្រហែលព្រះឯងនៅគេនិយាយដើមទៅព្រះមិនសូវល្អដែរមិនចឹងឯងញោមល្អប្រហែលព្រះឯងនៅនាងមាសគាត់និយាយជួលគេជេរពេញផ្លូវណាល្អប្រហែលព្រះអញ្ចឹងសួរតែយើងល្អប៉ុណ្ណឹងឯងគ្រាន់បាក់អត់ទេអត់គាត់ទេអញ្ចឹងណានិយាយតែគេហត់គេឈប់និយាយហ៎មែនទេញោមសំខាន់ញោមធ្វើមិនខុសច្បាប់ប្រទេសមិនខុសច្បាប់ពុទ្ធសាសនានេះជាសេចក្តីសុខរបស់យើងហើយបញ្ញាដែលយើងយល់ណាតែញោមនៅតវ៉ាញោមនៅបន្តបន្តញោមនៅបន្តគ្មានទេសេចក្តីសុខមែនទេញោមហ្នឹងហើយអញ្ចឹងបានភាសាក្នុងពុទ្ធសាសនាតខន្តីអត់ធ្មត់ទៅធំទៅញោមមានដឹងរឿងពពុទ្ធព្រះអង្គយាងជាមួយអនន្តណានៅឯក្រុងកៅសំពីនោះមានកន្តិយាជួលគេឲ្យជេរព្រះយាងទៅបិណ្ឌបាតយាងទៅនិយាយពីថាអត់មានអ្នកណាដាក់បាតព្រះណាញោមមានតែគេចេញពីផ្ទះមកជេរហ្មងជេរតាអូតជេរតាលាជេរតាកបីជេរតាគោអញ្ចឹងណាជេរព្រះព្រះអនន្តបពិតព្រះអង្គផ្លូវនេះបែរគេមិនដាក់បាយទេព្រះអង្គទៅផ្លូវមួយនោះទៀតទៅព្រះអង្គហើយទៅផ្លូវនេះលើតែគេជេរពីអសុរសណាស់ចុះណាគេជេរពីល្អញោមណាស់ពីល្អមានចាស់ចាស់ខ្លះក៏ថាអាយុ100អានេះរៀងគួរសមបើនៅតែអាដដែលអាសថីអញ្ចឹងក៏បានប៉ុន្តែតែជេរហើយមិនដែលពីព្រោះទេព្រះដ៏មានវិភាកព្រះអង្គតបតាអនន្តមនាលអនន្តចុះបើយើងដូរផ្លូវទៅផ្លូវមួយទៀតហើយគេជេរទៀតគិតម៉េចព្រះអង្គបើផ្លូវមួយទៀតគេជេរទៀតយើងដូរផ្លូវមួយទៀតណាដូរផ្លូវមួយទៀតតើបានព្រះអង្គសួរទៀតចុះបើទៅផ្លូវនោះគេជេរទៀតគិតម៉េចដូរផ្លូវទៀតណា
ព្រះអង្គត្រាស់ថាមនាលណន់បើនៅតែដូរផ្លូវរហូតហ្នឹងក៏មិនអាចរំងាប់សេចក្តីជេរហ្នឹងបានទេតែរឿងណាក៏ដោយដែលកើតចំពោះតថាគតមិនផុតពី7ថ្ងៃទេនឹងសាបសូន្យណាចឹងឲ្យជេរទៅបើជេរ7ថ្ងៃជាប់គ្នាគង់ហត់ទេណាញាតិញោមហត់ហត់ឈប់ទៅណាញោមណាចឹងដូចគ្នារឿងយើងចឹងដែរណាឆ្លោះអើបើអង្គុយឆ្លោះឆ្លោះទៅឆ្លោះតែឯងតែឆ្លោះយូរហត់អ្នកឯងហើយណាញោមណាបើណាស់តែយើងមកចេះតទៅតមកតទៅតមកទូរស័ព្ទក៏បែកតទៅតមកអាឆ្នាំងក៏ហោះតទៅតមកអាចានពេញតែព្រៃជ័យទាំងអស់ចានវាអត់ចប់តទៅតមកចឹងបញ្ញាចូលទៅបង្រៀនមនុស្សឲ្យយល់អំពីសេចក្តីទុក្ខខ្លះហើយបថយសេចក្តីទុក្ខផងមែនទេញាតិញោមនឹងអាហ្នឹងគេហៅថាបញ្ញាជាពន្លឺណាញោមណាមួយទៀតបញ្ញានាំឲ្យភ្ញាក់កំណើតណែបញ្ញានាំឲ្យភ្ញាក់កំណើតភ្ញាក់កំណើតដូចគេហៅដឹងខ្លួនដូចខ្មោច7ថ្ងៃហ៎ពេលខ្លះបញ្ញាធ្វើឲ្យភ្ញាក់កំណើតអីម៉េចពេលខ្លះបើយើងឆ្លោះបើយើងតតាំងបើយើងចណែនបើយើងគិតទៅពីក្តៅក្រហាយក្នុងចិត្តរហូតយើងសួរតែយើងនឹងជាស្អីតែកំណើតយើងកំណើតមនុស្សតាហើយកំណើតមនុស្សល្អម្លឹងម្លឹងហើយនៅភាសាមួយរៀងនិយាយអាក្រក់ទេតែនៅខំគ្នាទៀតណាញោមញោមនឹងសុំទោសនិយាយអាក្រក់ហ្នឹងពីណាវាអាក្រក់ព្រោះមិញនិយាយហើយតែសុំទោសហើយញាតិញោមដែលលឺដែរនៅស្រុកញោមហ្នឹងដែលលឺដែរលឺដែរណាហ្នឹងវាតល់ខ្លាំងពេកថាអញ្ចឹងហ្នឹងមកចុះបើយើងកំណើតជាមនុស្សហើយរឿងអីដែលយើងនៅប្រកបបច្ចៈនៅយកឆ្លះចាញ់មិនទៀតមានតែសត្វដេរឆានទេដែលដណ្ដើមគ្នាសំបីតែឆ្អឹងអត់មានសាច់សោះមែនទេញោមណាញោមមើលបោះឆ្អឹងទៅវាខំគ្នាវាដណ្ដើមគ្នាសាច់វាមានសាច់ឯណាមកសាច់ឆ្អឹងហ៎ហើយអាឆ្អឹងហ្នឹងមនុស្សស៊ីអស់ហើយនោះហើយមនុស្សស៊ីអស់បោះឆ្អឹងទៅបោះអាសាច់ហ្នឹងមនុស្សស៊ីអស់បោះអាឆ្អឹងទៅតែបោះឆ្អឹងទៅវាខំគ្នាទៀតដណ្ដើមអាឆ្អឹងហ្នឹងទៀតចឹងសួរដល់ម៉េចកំណើតមួយហ្នឹងនៅតែប៉ុណ្្នឹងរហូតឬយ៉ាងម៉េចចឹងយើងបញ្ញាជួយដាស់ទឿនយើងថាអាត្មាឯងមនុស្សណាមនុស្សមនុស្សគឺជាអ្នកយល់ហេតុគួរនិងហេតុមិនគួរចឹងហេតុនេះមិនគួរទេហេតុនេះគួរតែធ្វើហេតុនេះមិនគួរធ្វើចឹងបញ្ញាធ្វើឲ្យយើងភ្ញាក់កំណើតមែនទេញាតិញោមណាមនុស្សឲ្យស្រឡាំងឡាងដឹងកំណើតហាបញ្ញាមួយទៀតធ្វើឲ្យយើងភ្ញាក់ខ្លួនញាក់ខ្លួនអត់ម៉េចដូចញោមស្លៀកពាក់សអញសទាំងអស់ហើយបើធ្វើអំពើដូចអ្នកស្លៀកខ្មៅផងសផងដូចមិនកើតមែនទេញាតិញោមញាក់កំណើតញាក់ខ្លួនភ្ញាក់មួយទៀតភ្ញាក់ដូចអាត្មាអញ្ចឹងដូចលោកហ្នឹងហ៎អីអាត្មាអញក្បាលដងោលទៅនេះស្បងវាពតមិនក៏ប្រព្រឹត្តធម៌របស់អ្នកស្រុកទៅវិញឃើញទេញាតិញោមអាហ្នឹងបញ្ញាធ្វើឲ្យភ្ញាក់កំណើតហ្នឹងមែនទេញាតិញោមយល់អញ្ចឹងបើមានបញ្ញាមានពន្លឺធ្វើឲ្យភ្ញាក់ខ្លួនដែរមែនទេញាតិញោមណាមួយទៀតបញ្ញាធ្វើឲ្យស្គាល់លើកិលេសគ្រប់កាល
មានបញ្ញាធ្វើឲ្យស្គាល់កិលេសគ្រប់ការដូចមកដេចហៅថាកិលេសកិលេសប្រែអវស្រួលស្ដាប់ត្មងថាគ្រឿងត្រាំគ្រឿងដែលត្រាំត្រាំអីត្រាំជាប់នឹងចិត្តតើពេលខ្លះកិលេសហ្នឹងវាបណ្ដាលឲ្យយើងអអន់ចិត្តបណ្ដាលឲ្យយើងក្រោតច្រើនបណ្ដាលឲ្យយើងសៅមងចិត្តបណ្ដាលឲ្យយើងលោភលន់ខ្លាំងឃើញទេខ្ញុំបណ្ដាលឲ្យយើងប្រកាន់ភ្ជាប់ដូចព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់នឹងឧបាសិកាវិសាខាកាលនោះចៅស្រីម្នាក់ស្លាប់ចៅស្រីរបស់គាត់នឹងល្អណាស់ស្លាប់ចេះអូចេះចៅស្រីនឹងស្លាប់និយាយពីថាយំសណោះបាសិកាវិសាខាណាញាតិញោមអើយយំយំដូចយើងហ្នឹងយំចៅស្លាប់យំយំទៅរកព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាមរិលបាសិកាមានកង្វល់អីមានទុកអីក៏ផ្ពាល់ជោគដោយទឹកភ្នែកដូច្នេះបបិទ្ធព្រះអង្គដល់ចម្រើនចៅស្រីខ្ញុំព្រះអង្គនឹងស្លាប់ព្រះអង្គហើយល្អណាស់ព្រះអង្គល្អណាស់រកចៅស្រីណាល្អដូចចៅស្រីនឹងបានព្រះអង្គត្រាស់សួរថាមរិលបាសិកាចុះបើមានមនុស្សលក្ខណៈដូចជាចៅស្រីឧបាសិកាច្រើនជាងនឹងទៀតយកទេថាយកព្រះអង្គយកមនុស្សនៅក្នុងក្រុងសាវត្ថីមាន7កោដ្ឋអ្នកចុះបើអ្នកទាំងអស់គ្នានឹងមានអកប្បកិរិយាមានចរិតរឹកពាល្អដូចចៅស្រីដែលស្លាប់នឹងឧបាសិកាយកទេយកព្រះអង្គយកបានព្រះអង្គត្រាស់ថាមរិលឧបាសិកាចុះបើចៅស្រីតែមួយក្រាន់តែស្លាប់យំម្លឹងចុះបើចៅស្រី7កោដ្ឋទៀតយំយ៉ាងណាទៅបើស្លាប់ឃើញទេញោមញាតិញោមយល់ទេ7កោដ្ឋហ្នឹង7លានណាញោម70លានមិនមែន7លានណា70លានណាហ្នឹងហើយមួយកោដ្ឋ10លានអញ្ចឹងណា7កោដ្ឋ70លានណាចុះបើចៅស្រីល្អអញ្ចឹងរហូតដល់ទៅ70លានអ្នកមនុបាសិកាអត់មានពេលទំនេរទេហើយយំរហូតទេហើយកើតຕົករហូតទេហើយឃើញទេញាតិអូអញ្ចឹងបានឧបាសិកាវិសាខាគាត់ពិចារណាអូនព្រះអង្គដេញជើងឯងអញ្ចឹងតាដើម្បីឲ្យយើងភ្ញាក់ខ្លួនតានេះគឺជាកិលេសណាស្រឡាញ់កើតពីសោកកើតពីការស្រឡាញ់ណាឯស្រឡាញ់ហ្នឹងគឺជាកិលេសណាអញ្ចឹងសោកក៏មកពីការស្រឡាញ់ឃើញទេភ័យក៏មកពីការស្រឡាញ់បើបាត់បង់ការស្រឡាញ់ចេញហើយសោកក៏មិនមានភ័យក៏មិនមានមែនទេយល់ទេហ្នឹងហើយដែលធ្វើឲ្យឧបាសិកាវិសាខាគាត់មានបញ្ញាអាចស្គាល់នៅកិលេសគ្រប់កាលឃើញទេយល់ទេនេះគឺជាកិលេសហើយមែនទេញោមណាយល់ទេញោមយល់ទេអាហ្នឹងវានៅហ្នឹងវាជាប់ជាមួយការស្រឡាញ់ជាប់ជាមួយការស្អប់ហើយគ្មានណាប់ទៅផុតរួចទេរាល់ថ្ងៃនេះរឿងស្រឡាញ់រឿងស្អប់កុំថាមកស្លៀកពាក់សបាត់ការស្រឡាញ់អស់អាត្មាមិនជឿទេនឹងសុំនិយាយត្រង់ហ្នឹងនិយាយណាអត់ទេអត់មានមកបាត់ការស្រឡាញ់ទេណាស់ញោមណាឥឡូវសាកមើល
កកដាជួនកកដាដូចគ្នាជួនកកដាមួយប្តីរបស់ញោមស្រឡាញ់ប្តីនឹងណាសែជួនកកដាមួយនៅភាសានាងខ្មៅនោះឈ្មោះដូចគ្នាសាជួនកកដាប្តីរបស់ញោមស្លាប់មើលញោមសោកយ៉ាងម៉េចដែរបងស្រឡាញ់មែនទេញ៉ែទេតែបើជួនកកដានៅភាសានាងខ្មៅងាប់បាត់ធម្មតាទៅលោកងាប់បាត់ហើយបងមិនសូវដែលបានស្និទ្ធស្នាលនឹងលោកក៏ឮតែស្ដាប់តាមទូរស័ព្ទដែរបើងាប់ក៏ធ្វើម៉េចលោកអូអាយុខ្លីណោះបានដល់180ងាប់បាត់ណាបងអាយុខ្លីណាមិនសូវជាសោកមិនបានទៅយំយែកអីទេប៉ុន្តែបើជួនកាកដាស់ប្តីញោមនៅ100ថ្ងៃឈ្មោះដូចគ្នាអញ្ចឹងតែសោកមែនទេញ៉ែទេហ្នឹងឯងមកពីអីស្រឡាញ់អញ្ចឹងអាស្រឡាញ់ហ្នឹងប្រភេទអីកិលេសមែនទេញ៉ែទេញោមចោះនៅស្រឡាញ់ជ្រូកនៅស្រឡាញ់គោនៅស្រឡាញ់ផ្ទះនៅស្រឡាញ់ដីអាហ្នឹងឲ្យកាមានបញ្ញាហ្នឹងឲ្យបានយល់តែស្គាល់កិលេសគ្រប់កាលទាំងអស់នេះគឺគ្រាន់តែជាកិលេសហើយឲ្យញោមលះមិនបាច់ទេកុំលះអីគ្រាន់ឲ្យស្គាល់ទៅបានហើយកុំទេសចប់ដូចបោះផ្ទះចោលអងចប់ទេសចប់ទៅដល់ផ្ទះវាយចៅយំទៅផ្ទះគេថៃម៉ែបានមកវាយចៅអញស្អប់អញដឹងកិលេសហ្នឹងក៏មិនមែនដល់ស្នាហ្នឹងទេធំទៅឲ្យយល់ថានេះគឺជាកិលេសណាញាតិញោមណាយល់មួយទៀតបញ្ញាជាគ្រឿងអលង្ការលម្អជីវិតណែខាងហ្នឹងមួយល្អណាញាតិញោមណាបញ្ញាណាជាគ្រឿងអលង្ការលម្អជីវិតអ្នកដែលមានបញ្ញានិងអ្នកដែលមិនមានបញ្ញាខុសគ្នាណាញាតិញោមមែនទេញោមខុសគ្នាឯបញ្ញាកើតមានហើយជីវិតនឹងដូចជាថាអូស្រស់ស្ដាយជាងអ្នកមិនមានបញ្ញាណាញាតិញោមណានឹងអានឹងយើងវិភាគណាយើងក៏វិភាគចាបើយើងអត់ចេះអីយើងក៏គិតធម្មតាទេគិតសាមញ្ញធម្មតាទេអសរទៅសេមិនបានអសរអានមិនរួចស្រាប់ថ្ងៃមួយគេប្តឹងញោមរឿងអីមួយគេយកกระดาษនឹងមកហើយគេឲ្យញោមផ្តិតមេដៃគិតមិនទេអញអានរួចនឹងគេទៅសេស្អីខ្លះហើយដល់វល់ក្នុងกระดาษហ្នឹងគេថាបើសិនជាផ្តិតមេដៃព្រមទទួលស្គាល់កាលណាដីហើយនឹងផ្ទះសន្មត់ថាជារបស់ខ្ញុំហើយហើយយើងវាអានរួចផ្តិតបាច់ឧទាហរណ៍ទេណាវាមិនមែនរឿងណាមានអញ្ចឹងទេបើឧទាហរណ៍ទេណាអញ្ចឹងដល់ជីវិតហ្នឹងវាអន្តរាយដោយសារយើងវាមិនចេះហ្នឹងណាញាតិអូនតើឡាគេអ្នកចេះគេវិភាគមិនបានមកត្រូវឲ្យឯងប្រឌិតមេដៃអញ្ចឹងតាមផ្លូវច្បាប់អញ្ចេះការសិក្សាការអានយល់មកវិញអញ្ចេះអញ្ចឹងអាជីវិតគេនឹងវារៀងល្អទៅតាមនឹងដែរណាមុនគេធ្វើអីគេសម្រេចណាញាតិញោមណាយល់ទេញាតិញោមនឹងអានឹងអញ្ចឹងណាអញ្ចឹងបញ្ញាជាគ្រឿងអលង្ការលម្អជីវិតដែរមែនទេញោមណោះឥឡូវឧទាហរណ៍មួយទៀតចុះទីហោសាមញ្ញទេណាញោមណាទីហោលោកកដាទៀតណាបើទីហោគេខឹងទីហោខ្លួនឯងមានណាខឹងទីហោលោកកដាបើលោកកដាមិនចេះទេសនាក៏ញោមមិនទៅមុនដល់ប្រាសាទនាងខ្មៅដែរមែនទេមែនទេញោមចេះលោកមកកកុកមិនមែនមុនទេតែលោកទេសនាចេះទេសនាដល់ពេលនេះក៏ត្រូវការនោះក៏ត្រូវការនោះក៏ត្រូវការលោកនឹងមិនសូវទំនេរដល់មិនសូវទំនេរអាលៀបសការៈហ្នឹងចេះតែមានណាញោម
និយាយសុខសុខនិយាយមែនទេញឹកលុយញឹកណាមែនទេយោបើអីមកនេះស្មានអត់មានទេទេបានណាឯអ្នកបោះដូចគ្នាដែរតើអត់ចេះអត់យល់ញោមញោមមិនសូវរយមិនសូវដែរមែនទេញ៉ែយោណាហើយដល់នោះគេមានបញ្ញាចិត្តទៅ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 ជីវិតគេរៀងគួសមដែរមែនទេញ៉ែយោណាណាអានឹងអានឹងអានឹងទីហោះសម្ញនេះមានណាខឹងទីហោះខ្លួនឯងដែរអញ្ចឹងយើដល់ពេលមានបញ្ញាជីវិតហ្នឹងក៏វាជាគ្រឿងអលង្ការលម្អជីវិតដែរណាមែនទេញ៉ែយោលម្អជីវិតដែរតាទៅពីនេះទៅដល់លំពេញអញ្ចឹងទៅម៉ោងមុនម៉ោងបាយអញ្ចឹងទៅចូលទៅឆាន់ហាងបាយនេះមួយទៅអូរិទ្ធគុណឃើញតាមទូរស័ព្ទអូរិទ្ធគុណអារិទ្ធគុណសុំសុំថតមួយរិទ្ធគុណអារិទ្ធគុណឆាន់បាយកណាចេញឲ្យរិទ្ធគុណណាចេញអាហ្នឹងអលង្ការលម្អជីវិតដែរតាអាហ្នឹងណាយាយនោះមែនទេយាយនោះកាលមុនកាល2005-2006-2007គេអត់សូវស្គាល់ទៅណាក៏វេទនាវាអត់មានអលង្ការជីវិតណាមែនទេយាយនោះហ្នឹងរៀនក៏ទៅវេទនាអត់អីបងសាលាក៏ទៅវេទនាអញ្ចឹងបានមានបញ្ញាជីវិតវាខុសគ្នាមែនទេញោមនេះទីហោះសម្ញណាយល់ទេញោមយល់ទេនោះយ៉ាងណាមិញញោមញោមក៏ដូចគ្នាដែរបើយើងមិនមានបញ្ញាយើងល្ងងហើយជីវិតហ្នឹងអាប់គ្មានអលង្ការលម្អជីវិតអីទេណាញោមណាអលង្ការល្អលម្អជីវិតកវលខ្សែកនេះល្អតែមិនផ្លែទេណាតែបញ្ញានេះល្អតងប់ជឿហ៎ញោមល្អតងប់ហើយស្អាតតងប់ស្អាតតងប់មិនចឹងហ៎ញោមមើលថ្មមិនមានកវលមានខ្សែកទេអត់ទេមកមានទេឯសួរបងទៅមុនមើលបំបានសុំលោកថតទៀតសួរអត់ស្អាតទេបើគេសុំថតណាញ៉ែនោះចង់តម្រមអលង្ការល្អដូចញោមតែមិនល្អដូចអ្នកមានបញ្ញាទេមែនទេញ៉ែនោះដោយរដ្ឋាភិបាលថ្មីដែលពងឲ្យរៀបចំនេះដែលតែទៅតែថ្មីថ្មីនេះនាយករដ្ឋមន្ត្រីថ្មីនេះអ្នកសកលក្រោយសិតតែបញ្ញវន្តសិនអ្នកចេះអញ្ចឹងបើគេយុវកាលនេះសម័យកាលនេះគេអ្នកចេះហើយគេត្រូវប៉ាន់ទាំងអស់ណាញ៉ែនោមហើយដល់ពេលចេះត្រូវប៉ាន់បុណ្យស័ក្តិគេក៏មានជីវិតគេក៏ថ្លៃថ្នូរដោយអលង្ការគឺបញ្ញានឹងដែរមែនទេញ៉ែនោមញោមអញ្ចឹងដល់អ្នកអត់ចេះនៅនឹងកើតមកនៅនឹងបានបុរាណថាពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាចមិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផោភូតមិនផុតផៅឪពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាយស្ដីបដៅឲ្យកូនចៅបានចេះដឹងត្រាំទៅម៉ែជេរឪជេរអីស្ងាត់ទៅតែដើម្បីអីឲ្យកូនបានចេះដឹងឲ្យចេះដឹងអីចេះដើម្បីមានអលង្ការជីវិតមែនទេញោមយល់យល់ទៅ40ជាងនាទីអីមួយទៀតបញ្ញានាំឲ្យត្រាស់ដឹងនៅព្រះនិព្វានណាអាហ្នឹងមិនបាច់និយាយជ្រៅអាចារ្យមែនទេយាយយាយជ្រៅបញ្ញាឲ្យព្រះនិព្វាននោះបញ្ញាអាចឈានទៅដល់ព្រះនិព្វានដោយសារអីនិយាយឲ្យខ្លីស្រួលយល់
បុគ្គលដែលមានបញ្ញាសម្លឹងឃើញវត្តដាក់នេះជាទុកហ្នឹងនិយាយពីព្រះអរិយបុគ្គលណាញាតិសម្លឹងឃើញវត្តដាក់នេះជាទុករហូតដល់ព្រះអរិយបុគ្គលខ្លះលោកថាស្អប់ខ្ពើមនៅការកើតតែរីករាយនៅការស្លាប់ស្លាប់លើដែរមើលនិយាយត្រង់មើលអ្នកប្រេកប៉ាងស្លាប់លើដែរស្លាប់លើលោកទេសយ៉ាងហ៎ព្រះអរិយបុគ្គលខ្លះស្អប់ខ្ពើមការកើតតែរីករាយការស្លាប់កណ្ដាលញោមចំមិនបានស្អប់ខ្ពើមការកើតតែបុថុជនវាខុសអរិយបុគ្គលបុថុជនកើតសបាយអូប្រកកូននៃខ្លាំងធូធាដាក់ឯង20 30លានតុកឡោះណាសំបងឯងព្រាតមកយកមកឯងណាអាហ្នឹងដើម្បីអីអាហ្នឹងក៏ប្រកកូនលេងលេងហ្នឹងណាហើយកូនអាយុប៉ុន្មានទៅមួយខែនេះអត់ទាន់ដឹងខ្យល់ទេហោះបងម៉ែឪពុកផ្ទះរបស់ទាំងមិត្តទាំងភ័ក្រអីណាចុះឥឡូវគេអត់មានកូនកាគេមានអាខូបកណើតកូនគេជំនួសកាដែរបើចង់ដៃកាគេរាល់ថ្ងៃចង់ស្ពឹកមុខហើយហើយឯងមើលកូនទៅមកើតបានមួយខែអាខូបកណើតកូនដល់ហៅវាអស់ហ្មងមែនទេយាយនំហើយសុបាយចិត្តសុបាយចិត្តអីដូចស្អីបានសមាជិកថ្មីអាហ្នឹងយើងប្រតិជនពាក្យថាយើងទាំងញោមអាត្មាណាញោមណាញោមអើយអាមែនថាតែញោមឯអាត្មាអត់ទេណាទាំងញោមតែអាត្មាយើងហ្នឹងណាអ្នកដែលកើតមកសុបាយចិត្តមិនបាច់និយាយអីតែក្មួយអាត្មាកើតមកក៏អាត្មាសុបាយដែរមែនដែរញោមព្រោះយើងថុយជនមែនទេញោមដែរតែអរិយបុគ្គលមិនសម្លឹងដូចយើងទេអរិយបុគ្គលសម្លឹងថាកើតមកមិនមែនជារឿងសុបាយទេកើតមកនាំមកទាំងអស់មកទាំងអាយុទាំងអាសោយទាំងអាវេទនីទាំងអាចំណែនទាំងអារិះគុណទាំងអាសរសើរទាំងអាស្អីមកអស់អាលីងមានសល់មែនទេញោមកើតភ្លាមស្រែកយំស្វាគមន៍ជីវិតបញ្ជាក់ការពិតថាជីវិតរងាហើយនេះញោមមកអាងាទាំងអស់បានអើបានខោវានៅតែលងាទៀតបើបានផ្ទះមួយនៅហ្នឹងវានៅមិនស្គប់ទៀតចង់បានអានោះពេញ8 9កន្លែងទៀតវានៅតែលងាលហូនមែនទេញោមញោមមានដីនេះម្ដងថាឈប់ហើយអត់ទេបើបាននៅម្ដងទៀតមកយកទៀតយកទៀតលងាលហូនតែដល់ចាស់ចឹងតិចថាឈប់ហ្នឹងចំណាស់ណានេះចាំមកឈប់ហើយអោទៀតយកទៀតមែនទេញោមណាយកទៀតបើអត់ចេះស្គប់ទេមែនទេញោមតើតែលេងដកដង្ហើមឈប់យកហើយចាំមើលតែឈប់ដកដង្ហើមឈប់យកហើយមែនទេញោមញោមណ៎យាយណ៎ដឹងលឺអត់ទេធ្វើមុខមើលហ្នឹងលឺអត់ទេជួនកាក្តាណាតិចអត់ស្គាល់បើអញ្ចឹងកើតមកព្រះអរិយបុគ្គលលោកយល់អញ្ចឹងណាមកគឺមកសេចក្តីຕົកឥឡូវបាច់និយាយគេនិយាយខ្លួនញោមហេតុហេតុខ្លួនអាត្មាហើយខ្លួនញោមតាំងពីកើតមកមើលជីវិតនឹងធ្លាប់ជួបអីខ្លះហើយណាញាតិញោមថ្ងៃខ្លះពិបាកចិត្តចង់ឈួតមែនទេញោមណោះចង់ឈួតថ្ងៃខ្លះកូនបកើតយើងអាបកើតបានទាំងដៃទាំងជើងទាំងខ្លួនទាំងអស់ក៏ស្ដីវាបន្តិចបន្តួចវាខំឯងតណាត់តណែងគិតទៅបកើតបានខ្លួនតែបកើតចិត្តគេមិនបានអញ្ញាយអញចង់ប្រេងធូងហ្នឹងអញតែថ្នាក់ហ្នឹងឯងពេលខ្លះវាពិបាកពេកហ៎ញោម
ជឿហ្នឹងហ្នឹងអញ្ចឹងមិនមែនរឿងតែមួយទេរឿងកោដូចដបោកមិនមែនដូចដបោកដូចភ្នំច្រើនណាស់អញ្ចឹងអរិយបុគ្គលលោកឃើញការកើតគឺដល់មកនៅសេចក្តីຕົកមែនទេញាតិអូនឯការស្លាប់ការរំលត់ខន្ធស្លាប់ហ្នឹងមិនមែនការងាប់ទៅអត់កើតទៀតទេបើងាប់នៅកើតទៀតនៅຕົកទៀតតែការរំលត់ខន្ធដោយព្រះអរិយបុគ្គលទាំងឡាយឈ្មោះថាសេចក្តីຕົកអត់មានទេណាស់ញោមណាស់ហើយយើងមើលវិភាគទៅឃើញនៅលើគោកហ្នឹងមែនទេញោមណាស់ឥឡូវមើលខ្លួនយើងឥឡូវយើងនិយាយពីគេហើយហើយយើងនិយាយខ្លួនយើងវិញតែដល់ចំណាស់ចំណាស់នេះហើយសិតតែមុខសញ្ញាកើតទុកហើយនេះមុខសញ្ញានេះមុខសញ្ញាដបងកើតទុកកូនចៅអីសំភារៈជុំវិញឥឡូវដល់វគ្គកើតទុកខ្លួនយើងដងអាចកេះក៏វកអន់អាចគង់ក៏វកអន់អាពោះវៀនក៏វកអន់អាថ្លើមក៏វកអន់អាឈាមក៏វលឹះអាទឹកនោមក៏វផ្អែមអាភ្នែកក៏វសម្លាំងអាស្វាំងអាកម្លាំងក៏វខ្សោយអាថ្មិញអស់លីងហៀវហូបអីក៏មិនបានដល់វគ្គអាមកវគ្គមុនខ្លួនខាងក្រៅខ្លួនណាញាតិអូនឥឡូវដល់វគ្គខាងក្នុងខ្លួនហើយចាំមើលចាប់ពីថ្ងៃហ្នឹងទៅរហូតដល់ដាច់ចោលបាត់នោះຕົករហូតព្រោះនៅមួយខណ្ឌព្រះអង្គថាម៉េចណដ្ឋេខន្ធាសមាទុក្ខាមិនមានទុក្ខណាស្មើទុក្ខគឺខណ្ឌ5ហ្នឹងទេមិនអញ្ចឹងឯងញាតិញោមណោះយល់ទេញាតិញោមយល់ទេតោះទៅទៀតយើងជិត50នាទីហើយបញ្ញានាំឲ្យដល់នៅការរួចចាកនៅសេចក្តីទុក្ខគឺវិមុតវិមុតតិញ្ញាណទស្សនៈការឃើញបានដោយវិមុតពលគឺបញ្ញានឹងដែរឃើញទេញាតិញោមរួចចាកទុកយើងមើលទៅព្រះបរមពុទ្ធិសត្វជាតិណាណាក៏លោកតាំងពីបានពុទ្ធព្យាករពីប្រពន្ធទីបង្កមកណាជាតិណាណាក៏លោកតែសុំឲ្យបានការត្រាស់ដឹងជាព្រះពុទ្ធជាតិណាណាក៏លោកពលយ៉ាងនេះការធ្វើបុណ្យនឹងសុំឲ្យបានជាបច្ច័យបានត្រាស់ដឹងជាពុទ្ធឃើញទេញោមញ៉ែណោមឃើញទេចង់បានអញ្ចឹងហ่ะចុះសួរដល់ជាតិហ្នឹងមិនក៏លោកមន្ត្រីអជាមួយថាអត់ទេអត់មានត្រីអជាមួយទេជាស្ដេចផែនដីក៏លោកមន្ត្រីអជាមួយជាមហាសេដ្ឋីក៏លោកមន្ត្រីអជាមួយមានជាតិមួយនោះលោកកើតជាប្របាទមន្ទីរតោគ្រប់គ្រងផែនដីមកចម្ពោះទ្វីបទៅគ្រប់គ្រងមួយប្រអិនពាក់កណ្ដាលម្នាក់ទៀតក្រោយមកលោកផ្ដាំថាលោកប្រាំស្កប់ទេលោកមន្ត្រីអជាមួយដឹងខុសហើយឃើញទេញ៉ែដងញ៉ែដងចឹងបញ្ញានឹងចង់តែមួយមុខគឺដើម្បីរលាស់ខ្លួនឲ្យចេញចាក់ទុកគឺដើម្បីបានការត្រាស់ដឹងហើយបញ្យលធរពុទ្ធបរិស័ទហើយជុលតពៀននាំសัตว์លោកឲ្យរួចចាក់ទុកឃើញទេញ៉ែដងនឹងបញ្ញាជាវិមុតណាញ៉ែដងណាយល់ទេញ៉ែដងមួយទៀតបញ្ញានាំមកនៅព្រហ្មចរិយធម៌ដ៏ប្រសើរឃើញនៅព្រហ្មចរិយព្រហ្មចរិយប្រែថាប្រសើរណាញ៉ែដងព្រហ្មចរិយគឺប្រសើរឃើញធម៌ដ៏ប្រសើរអញ្ចឹងនៅមានបញ្ញាឃើញតម្លៃគុណធម៌ឃើញតម្លៃអំពើល្អយើងមិនបាច់ទៅនិយាយពីព្រហ្មចរិយធម៌យើងនិយាយថាឃើញអំពើល្អជារឿងដ៏ប្រសើរដូចឥឡូវញោមមើលអំពើល្អឃើញនឹងរឿងប្រសើរមែនទេញោមណាឃើញអំពើអាក្រក់គឺជារឿងដែលគួរឲ្យជៀសវាងមិនចង់ណេបណិតឡើយមែនទេញោមណាអញ្ចឹងបើមានបញ្ញាឃើញអំពើល្អជារឿងដែលគួរត្រេកអរគួររីករាយគួរស្រឡាញ់ឃើញអំពើអាក្រក់
គួរឲ្យស្អប់គួរឲ្យខ្ពើមគួរឲ្យជៀសវាងមែនទេយល់ទេហ្នឹងហើយអញ្ចឹងអ្នកដែលមានបញ្ញារំលែងឃើញនៅពន្លឺបែបនេះឯងណាញាតិញោមណាយល់យល់មួយទៀតទី2មិញទី1ដល់បញ្ញាគឺជាពន្លឺទី2បញ្ញាឃើញឃើញអ្វីឃើញទី1គឺឃើញសុខនិងទុក្ខឃើញគុណនិងទោសឃើញសុខហើយទុក្ខឃើញគុណហើយទោសសុខទុក្ខញោមឃើញហ្នឹងមែនទេញោមដឹងហើយឃើញគុណឃើញទោសដឹងហើយណាហើយមនុស្សអត់បញ្ញាគេហៅថាមនុស្សមិនសូវខ្វល់ពេលអ្នកខ្លះអ្នកខ្លះចឹងអត់សូវខ្វល់ចឹងណាញោមណាទៅបន់តាណាសល់សល់ឡាណាបន់ណាបន់ឯងខ្ជិលឡាអាចឡាវត្តកុំទៅអាបន់ណាកុំទៅអាស្អីកុំទៅដោយសំខាន់ថាកើតមកជាតិធាតុមកចានងប់គេដុតចោលហើយសុបាយអូណានអីហ្មងបាយតងងប់ងប់មែនបាយតងងប់មែនទេញ៉ែអូនៅក្នុងចម្រឿនប្រទេសមួយមួយតែមានអ្នកកាន់ពុទ្ធសាសនាប្រមាណភាគរយអ្នកកាន់គ្រិស្តសាសនាប្រមាណភាគរយអ្នកកាន់អ៊ីស្លាមសាសនាប្រមាណភាគរយអ្នកអត់កាន់សាសនាប៉ុន្មានភាគរយមានអ្នកអត់កាន់ណាញ៉ែអូអ្នកអត់កាន់ណាមែនទេអ្នកអត់ខ្វល់អត់ខ្វល់ហ៎ណាមិនតែអត់ខ្វល់ហ៎ហើយមិនសូវយកចិត្តទុកដាក់រឿងសាសនាទេអត់ខ្វល់ហ៎តែគិតថាកាន់នាំតែពិបាកទៅអីចឹងអត់ខ្វល់ណាណីណាចង់លោកណាស់ស្គួតណាស់ស្គួតងប់ណាងប់សំខាន់អញអត់ខ្វល់ហើយនេះយល់ទេអូអាហ្នឹងហ៎អញ្ចឹងបើយើងមានបញ្ញាយើងយល់ពីសុខនិងទុក្ខដឹងថាហេតុអីបានខ្ញុំកើតទុក្ខខ្ញុំបំពេញវាតិចពេកហ្នឹងណាបើវាកើតទុកណាបើខ្ញុំបំពេញបុណ្យហ្នឹងវាច្រើនបន្តិចប្រហែលជាអត់ទុកទេមែនទេញ៉ែអូយើងយល់ចាឃើញទេហេតុអីបានបើលំបាកម៉េះហេតុអីបានជួបគ្នាហើយក៏វេទនាម៉េះហេតុអីក៏ជីវិតខ្ញុំមិនក៏មិនដូចជីវិតគេមកពីអាបុណ្យដែលយើងបំពេញហ្នឹងវាស្ទើរពេកជាងខំប្រឹងឡើងវិញឃើញទេញ៉ែអូអាហ្នឹងឃើញចឹងណាញ៉ែអូមើលឃើញចឹងណាណាស់ឃើញចឹងដូចប៉ុណ្ណាឪពុករបស់នាងឧត្តរាអញ្ចឹងតស៊ីឈ្នួលឲ្យសុមរៈសេដ្ឋីសេដ្ឋីថាដល់ពិធីមហោស្រពហើយនាំគ្នាសម្រាក់3-4ថ្ងៃទៅទៅលេងមហោស្រពប៉ុណ្ណាថាអត់ទៅទេអត់ទៅទៅទៅអីទៅមានអីសុបាយសុបាយតែគេអ្នកមានអ្នកក្រដូចខ្ញុំនឹងទៅសើចគេមិនសុបាយទេខ្ញុំសុំគោហើយនឹងគាត់លើភួស្រែឲ្យសេដ្ឋីទៀតទៅភួស្រែបងជួស្រែជួព្រះសេរីបុត្រគិតថាអញវាក្រអញ្ចឹងទៅវាអត់មានសេរីភាពវាអត់មានសុខអង្គគេឈប់សុបាយគ្រប់គ្នាដោយសារមកពីអីដោយសារមកពីអត់បុណ្យអញ្ចឹងបានជួបលោកហើយមើលទៅលោកអេះអញអេះអញចង់ទៅដងទឹកអេសុំធម្មក្រក់លោកម្ចាស់ដើម្បីដងទឹកប្រគេនលោកដងទឹកប្រគេនព្រះសេរីបុត្រទៅសុបាយនោះសុបាយអត់បានធ្វើធ្វើប៉ណ្ណឹងញ៉ែនោមញ៉ែនោមហើយណាតើប៉ណ្ណឹងដល់ឡានាងប្រពន្ធនៅនោះដាំបាយឲ្យប្តីមកដល់ជួបព្រះសិរីបុត្រទេមកពីក្រវេទនាទៅបានវាអត់បុណ្យនោះទេបើវាក្រណាស់មិនបាច់ឲ្យប្តីអាហារនេះដាក់បាតលោអស់ហ្មងហេតិចប្តីខឹងហ៎ខឹងមកខឹងហេតិចប្តីខឹងហ៎ខឹងមកខឹងហេតិចប្តីអន់ចិត្តទៅអត់ហេខឹងមកខឹងស្ទាក់ស្ទើរដែរដំបងដំបងយោស្ទ
ះស្ទើរដាក់បាតលោកខ្ទេចមកពពកក្រដល់មកអសាអត់បន់ក្រោយមកមានណាចាំថ្ងៃក្រោយចាំទេសរឿងដល់គាត់ស្ដាប់ព្រោះនោះវែងណាមកនេះមកមិនទេសរឿងហ្នឹងទេមកទេសរឿងផ្សេងណាសុំទោសចង់បានចាំមុនមកផ្ទះដុំដុំហ្នឹងមុនទៀតមកមកទៀតតែមួយមួយសិនអានឹងជើងបញ្ញាហ្នឹងឲ្យឃើញពីសុខហើយនឹងទុកគុណហើយទោសមែនទេយល់ទេឃើញឃើញដូចគាត់ឃើញអញ្ចឹងបើនៅអ្នកខ្លះអត់ឃើញទេណាវេទនីហើយអាក្រក់ទៀតក្រហើយគេស្អប់ទៅភូមិអស់ប្រកគាត់អាក្រវេទនីហើយគេស្អប់ទៅភូមិអស់ក្រវេទនីធ្វើចោលទៀតក្រវេទនីជេរគេឈ្មោះទៀតក្រវេទនីនិយាយដើមគេព្រោះទៀតអ្នកខ្លះអត់មានអញ្ចឹងទេណាញាតិញោមណាមួយទៀតបញ្ញាឃើញតណ្ហាដែលជាសមតយៈអានឹងឃើញសេចក្តីទុក្ខជាសមតយៈណាញាតិញោមចាំថ្ងៃក្រោយចាំបញ្យលឲ្យមកម៉ោងមកគីមួយទៀតបញ្ញាឃើញគ្មានអ្វីក្រៅអំពីឃើញគ្មានអ្វីក្រៅអំពីសន្និមត្តទេអញ្ចឹងទាំងអស់ហ្នឹងវាសុទ្ធតែជាការសន្និមត្តណាញាតិញោមណាក្រៅតែឃើញផ្លែតឲ្យវាបាត់ដូចថ្ងៃបដើកូនហ្នឹងណាមើលទៅមើលពីចង្អាយព្រាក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 ស្អាតណាស់ញោមដែលឃើញថ្ងៃបដាកូនណាប៉ិនបើយើងទៅដល់ហ្នឹងវានៅហ្នឹងអត់វាទៅនោះទៀតអត់ចឹងហាក់បីដូចជាការសន្និមត់ទៅនៅជាមួយសេចក្តីសុខបានផ្លែតឥឡូវຕົកទៀតមែនទេញោមវាដូចមកលលេងយើងក្រាន់តែជាការសន្និមត់ឲ្យយើងសប្បាយរីករាយតែប៉ុណ្្នឹងតាមែនទេញោមណាទៅនៅមុខកញ្ចក់ថ្ងៃមុនសោះសើចទៅពីថ្មិញក៏ស្អាតខួយក៏ស្អាតស្រាប់ឥឡូវមកនៅមុខកញ្ចក់សើចទៅចង់ផ្អើលខ្លួនឯងអាណាយកខ្មោចដាក់នេះហើយមិនក៏មកម្លឹងម្លឹងអូរូបឯងសោះហ្នឹងពេលប្រឡំឯងផ្លែនផ្លែនហ្នឹងហ្នឹងមែនទេយល់ទេអាកាលយើងនៅកំមុំញឹមអូបើបាននៅមុខកញ្ចក់ហើយនៅហ្នឹងផ្អៀងទៅផ្អៀងមកហើយទៅណាអត់សើចរួចពីកញ្ចក់ម៉ានេះក៏នៅស្អាតដែរញោមឯបែកចេះសំអត់នៅដើរតិចនៅប្រវល់មកជុំនៅថយក្រោយនៅទៅមុខណាញឹមនៅលៀបនេះតិចនៅលៀបនេះតិចឯដល់ចំណាស់នេះហើយមើលតែម្ដងឈប់មើលមកមើលយូរយូរពិបាកចិត្តពេកណាញោមណាហ្នឹងហើយមួយទៀតបញ្ញាគឺឃើញអ្វីៗក្រៅពីនាមនិងរូបហ្នឹងហើយឃើញនាមនិងរូបអ្វីៗក្រៅពីនាមនិងរូបនឹងករណីជានាមហើយនិងរូបតែប៉ុណ្ណឹងផ្សំផ្គុំចូលគ្នាមែនទេញោមណាជាកលៃណាជាឈ្មោះទៅករណីជានាមទេឧទាហរណ៍ដូចឧបាទាយរូបនឹងជាករណីជាឈ្មោះហ្នឹងណាហតយៈរូបក៏ករណីជាឈ្មោះហ្នឹងណាតែបើផ្សំផ្គុំចូលគ្នាហ្នឹងឃើញក្រៅពីហ្នឹងវាឃើញជ្រៅជាងហ្នឹងទៀតដល់ពេលស្លាប់ទៅវាបែកទៅវិញជារឿងធម្មតាទេកុំប្រកាន់ភ្ជាប់អីមែនទេញោមណាអរបញ្ញាមួយទៀតគឺលើកបញ្ចខន្ធឡើងទៅកាន់ត្រៃលក្ខគឺឲ្យឃើញថាបញ្ចខន្ធហ្នឹងវាក្រាន់តែជាទុកជាអនត្តាហើយនឹងមិនទៀងឡើយវាជាអនិច្ចំវាជាទុកខាងហើយវាជាអនត្តាមែនទេញាតិញោមមួយទៀតបញ្ញាអាចជួយដោះស្រាយបញ្ហាក្នុងជីវិតបានគ្រប់រឿងអញ្ចឹងរឿងពិបាករឿងអីដោះស្រាយបានទាំងអស់ណាញោមណាអញ្ចឹងសរុបមកវិញមិនបានទេពីរឿងល្ងងឯងចាំទេក្រែក្រោយទៀតហ្នឹងព្រោះមួយម៉ោងហើយនៅទេទេមិនទេហ្នឹងហើយអញ្ចឹងទេតែប៉ុណ្ណឹងណាញោមណាបញ្ញាជាពលឺនិងបញ្ញាឃើញគឺអញ្ចឹងថាហេតុអីបានយើងត្រូវការបញ្ញាអញ្ចឹងបញ្ញាផ្លូវលោកផ្សេងបញ្ញាផ្លូវធម៌ផ្សេងសូមអនុមោទនាអញ្ចឹងការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះ
លើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសមេត្តាខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបស័កបានសុខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃិពេអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងព្រះតោអរហតោសម្មាសម្ពុទ្ធិស័កនមោតស្សៈព្រះរតតោអរហតោសម្មាសម្ពុទ្ធិស័កនមោតស្សៈព្រះរតតោអរហតោសម្មាសម្ពុទ្ធិស័កនមោតោរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះជំនៃនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពព្រះក្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលសេចក្តីគោរពកាត់ត្រៃគ្រប់ពីជាវន្តរាយាចក្រឧបាណាជាបតវីពុទ្ធាទីអានុភាពវិញ្ញាហើយអានុភាពនៃកិរិយាតាំងបត់នមស្ការប្រមាណមកនេះវុទ្ធិហោនតុសត្វទីសូមសេរីសួស្តីជាយមង្គលនិបលសុខគ្រប់យ៉ាងកើតមានដល់ព្រះគុណម្ចាស់អស់លោកសាធុសប្បុរសទាំងអស់ចាប់តាំងពីពេលនេះតរៀងទៅឯកោបរិញ្ញសហមមន្តិសិសាមិទីជាយន្តីការប្រកព្រះបាទនមស្ការដល់សង្ឃេតដែលផ្លៃមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាស្មាដែលលើកយកធម្មទេសនាដើម្បីសម្ដែងគេចាត់ជូនគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមវិស័យព្រះផ្លាវិញលោកថ្ងៃនេះថ្ងៃសៅរ៍12កើតខែទុតិយស័កឆ្នាំខុសបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី29ខែកក្កដាឆ្នាំ2023អិសរាគបតីសម័យបុណ្យមានឧបាសិកាខុនរិនហៅគង់ព្រះជាភរិយាអ្នកស្រីផុនយ៉ននិងលោកសោមទូចក្រុមសម្បត្តិអ្នកស្រីឈិតបាននីក្រុមសម្បត្តិអ្នកស្រីផុនសុភាពនិងលោកគង់សុផាក្រុមសម្បត្តិអ្នកស្រីផុនសុផានលោកផុនរស់ពជាក្រុមសម្បត្តិអ្នកស្រីផុននារីនិងលោកភេងវណ្ណៈព្រមទាំងបុត្រលោកផុនសុវណ្ណអ្នកស្រីហាក់ធីព្រមទាំងបុត្រ
អ្នកស្រីផុនសុខាលោកធីមសុខុមព្រមទាំងគាត់អ្នកស្រីផុនសុខេងលោកពេជ្រពន្លកព្រមទាំងគាត់អ្នកស្រីផុនដានលីព្រមទាំងគាត់អ្នកស្រីមៀងភិរនុកូនផុនសុភាលោកលាស់សំឡូតព្រមទាំងគាត់ទាំងអស់នេះបានមូលមតិជាជាឯកឆន្ទប្រើគោរពធ្វើពិធីបុណ្យគម្រប់100ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះដល់លោកបាសកទូសុផុនគម្រប់ខប20ឆ្នាំជូនបងប្រុសផុនសុខវឿនម៉ែសាបម៉ែខឹមផុនសុវត្ថិផុនសុផលនិងផុនសុភាត្រង់ជំនាញទាំងផលសន្តានដែលបានចែកឋានទៅកាន់លោកខាងមុខផុននេះប្រលប់នៅទេអាខានបាសិកាខួនរិនហាគុំឋិតនៅភូមិរលាំងឃុំកាពាំងត្រសាំងស្រុកបាទីខេត្តតាកែវដូច្នេះកម្មវិធីទាំងឡាយក៏បានប្រព្រឹត្តទៅតាមលំដាប់លំដោយហោហែរហូតមកដល់ពេលនេះគឺជាពេលដែលសំគួរក្នុងការស្ដាប់ពុទ្ធោទេសនាដែលបាននិមន្តសមាធិអង្គនោះគឺអាត្មាភាពហើយជាអ្នកសំដែងធម៌បុណ្យ100ថ្ងៃនិងបុណ្យ20ឆ្នាំហើយមុននឹងទេសនាសំកែនំព្រំទេសិនចាំទេដែលជាប់ខាត់នៅមោហាអាចារ្យមានបញ្ញាប្រាជ្ញាទីនេះហោមិនមែនតែជាប់ខាត់ដោយបញ្ញាទេបើកើតមានផលឡាប្រកបមានជាលោកផងអាហ្នឹងវាអត់ត្រូវតែឯងអត់ត្រូវតែថាជាប់ខាត់ហ្នឹងជាប់ខ្លាំងដោយមោហៈគឺវង្វេងព្រោះតែការវង្វេងខ្លាចអត់យល់ត្រូវទៅបានមុនលោកទេអើកើតមានបញ្ញាមិនមែនឲ្យកើតមានផលាទេតែកើតមានបញ្ញាគាត់ស្គាល់ពង្រីដល់រួចទីពង្រីចម្លៃឲ្យបានបញ្ញាឃើញណាប្រាបត់នីទីនេះហងមិនមែនបត់នីទីនោះហងអនុភេអានេះខុសគ្នានេះណាមេអានេះណានេះអនុណានោះតែណែនាំប្រកាសនីទីនោះនោះមិនមែនណាណែម៉ៃយើងយ៉ាងតានីហើយនោះនីហើយនោះគង់វាណែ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 ជាប់ខ្លាំងដោយមោហៈពង្រីពង្រីជាយើងជ
នេះឯឡងនោះយើងខ្ញុំនេះស្រាតត្រៃអាហ្នឹងអត់ត្រូវទេហេតុនេះឡងនោះបាទតាមដែរបើហេតុនោះឥឡូវនេះអត់ត្រូវតែឡងហេតុនេះឯឡងនោះអាឡងនោះកណ្ដាលឯឡងកណ្ដាលនោះបើយើងនិយាយតាមភាសាវាយកអាឯឡងនោះគឺបានន័យថាជាបច្ចុប្បន្នកាលឥឡូវដល់ឥឡូវនោះនោះវាមែនជាណាស់នេះមែនណាស់ជាតិហើយនេះបើឥឡូវនោះណាទេបើតាមដែលក្រុមយើងមានប្រាប់មកពេលຕົកប្រាក់គេនិយាយຕົកប្រជា45ប្រាក់ភាសាអញ្ចឹងណាប្រាប់មកនឹងទៅណាពេលប្រាប់ហើយអស់ហើយដែលបានការពីហេតុនោះហេតុនោះគឺហេតុដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងផលហ្នឹងមានព្រមមរតិក្នុងការដែលព្រមមរតិព្រះនោះអញ្ចឹងហេតុនោះអីលានេះវិញហេតុនោះអីលានេះហេតុអស់នោះហើយតែឥឡូវនេះយើងខ្ញុំនេះយើងខ្ញុំយើងទាំងអស់គ្នាហ្នឹងណាយើងយកក្រោះក្នុងស្រីអីដល់ហ្នឹងណាហេតុនោះឥឡូវនេះយើងខ្ញុំនេះយើងខ្ញុំនេះខ្ញុំទាំងអស់គ្នាណាសាទរក្រៃបបផ្ទឹកប្រពន្ធថ្លៃសូមនិមន្តប្រោះទេសនាឥឡូវហ្នឹងមកត្រូវឲ្យលោកគេតែហេតុនោះហេតុនេះឥឡូវនោះលោកអត់ទេដល់នៅណាឥឡូវនោះតែហេតុនោះឥឡូវនេះយើងខ្ញុំនេះសាទរក្រៃបាទពុទ្ធគុណថ្លៃសូមនិមន្តប្រោះទេសនាអាចលោកព្រោះពុទ្ធបរិស័ទដែលជាប់ខាត់ដោយមោហៈណាអាចលោកព្រោះពុទ្ធបរិស័ទដែលជាប់ខាត់ដោយមោហៈឲ្យកើតមានបញ្ញាប្រាតនេះគ្រីនេះហ្នឹងប្រកបនេះទីរួមអានឹងអត់មានទៀតចំណែកណាយោមានតែហើយតាមប្រយុទ្ធរបស់ញោមអូខេខ្លះមិនខាងត្រូវវាហេតុនោះឥឡូវនេះខ្លះខេតុនេះឥឡូវនោះអត់តែជាប់ខាត់ដោយបញ្ញាឲ្យកើតមានផលាវាអត់មានព្រឹងហ្នឹងទេព្រោះឥឡូវយើងជាប់ខាត់ដោយមោហៈតែនេះថាយើងពងវិញហ្នឹងយកណាពងវិញគេខ្លះទៅនៅក្នុងវត្តសំសាននេះយើងពងវិញមួយលើកមួយក្នុងពួកនៅក្នុងស្រង់នៃសេចក្តីទុកដែលយើងស្គីយើងអោបកសោបដោយបាញ់ច្រាក់ខាងរាល់ថ្ងៃនេះបានយើងពង្រីងយល់ទេខ្ញុំខ្ញុំហើយយល់យល់ទេតែមិនខកទេណាប៉ុណ្ណឹងមកទេមិនឯងត្រូវគេជិះចប់ទៅមកយល់អស់ហើយអើអើឥឡូវទៅមកទៀតតែជាខាត់ទៅមកណាឲ្យកើតមានបញ្ញាប្រកបវាឥឡូវហ្នឹងស្ដាប់ធម៌គឺស្ដាប់ដើម្បីបានបញ្ញាមិនមែនស្ដាប់ដើម្បីបានបុណ្យទេអ្នកដល់ហ្នឹងថាគ្រប់ទេបើចង់ជាឲ្យខៃពីមុនអាត្មានៅតូចអាចារ្យអាចារ្យប្រកាសយើងរត់លេងយើងហត់លេង
ថ្ងៃនោះយើងមានបំចន្លោះខាងនៅទៅទៅបងបងពីព្រីខ្មែរដល់យើងមានវីដេអូអាប់ដល់ពេលគេមានវីដេអូយើងតែចង់មើលវីដេអូតែមើលគេក្រៃខ្មៅវីដេអូគេពុំមួយចែកជួបពួកឯងកាលបានបើកແນ່ຈັ່ງໂຍກເຈົ້າຫົດກະຫົງດີກະຫົງໃດໂຍກເຈອັນລະຫົດຫຼາຍຫຼາຍຫົດໂຍກເຈໂຍກເຈບໍ່ຈົ້າຫາຍເອີ້ເກຫຼາຍພຽງແນ່ຈ້າມັນໃຫຍ່ແຮະຫາຍຄົນມາເອີ້ເອີ້ເອີ້ຄົນກະຄົນມາຄົນມາຄົນແນ່ຫຍັງຊາແບບແຮະກິຍິນຕາຕາແບບມາຄົນມາມາຄົນບໍ່ໂຕລະບໍ່ໂຕລະຄົນກະຄົນມາຄົນເຈີມາແຕ່ຕັນໂດຍລະຕົນໄປຂ້າງຫມົດຈຶ່ງລະຮົບກະລະນະອັດສາຄົດລະບັງຄົນໂດຍຕ່າງໄປອັດສາຄົດບັງຄົນເຫຍົາເຫຍົາຫັ້ນລະຈຳຈັບເພິ່ນຕິດຕໍ່ໄລແນ່ເນາະຢ່າຍຽມຂ້າງນອກຂ້າງກົງກາງແມ່ນຈ້າຈ້າຈ້າທີ່ລະຮູ້ຈະແຮງກົງກາງສອກມາມາແມ່ນតាមវាបានល្អណាណាអត់តាមពេលក្រោយមកទៀតហើយតែស្ដាប់លោកទេពេលគាត់តាមតានិយាយគាត់ប្រកាសទេថាអត់ដីពេកក្រុមលោឡាស្ដាប់គោឬក៏ប៉ុនណាហើយរៀនចេះហើយរៀនប្រកាយខាងបំចឹងអារម្មណ៍របស់យើងទៅរហូតមកតាមស្ដាប់ឯងនៅលោកស្ដាប់ធម៌បានបនបានបនឮចឹងដែរចេះអ្នកកំពុងចាំឮចឹងដែរឮដែរឮចឹងដែរស្ដាប់ធម៌បានបនដែរមួយទៀតញោមអីអើញោមមួយទៀតណាគេថាបូជាពធទេសនាបានបញ្ញាចឹងអ្នកខ្លះគេខំបូជាធោបូជាទេះបាត់បូជាទេះបាត់គេញ៉ាប់ហ៎គេញ៉ាប់ហ៎ញ៉ាប់ហ៎បូជាទេះបាត់បូជាទេះបាត់ពុទ្ធដាក់លុយហើយអាមកបូជាធោទេសនាមានបញ្ញាឆាប់ចេះឆាប់ចាំចំណាំឆាប់បានរៀនឆាប់ជាប់ប្រឡងឆាប់ជាប់គ្រប់ថ្នាក់ដាក់លុយទេះបាត់ហើយថាបានបញ្ញាដូច្នេះនិយាយពីរឿងបញ្ញាមិនមែនបានត្រឹមយើងដាក់លុយហើយត្រឡប់ទៅផ្ទះបាត់អត់បានទេណាញោមណានឹងចម្រើនពរញោមបានជ្រាបដែរណាញោមញោមមានកូនរៀនបរិញ្ញាបត្រទេមានទេបើញោមមានម៉ាអ្នកលើកពហោះមើលមិនបាច់លើកដៃទេមានទេមានម៉ាអ្នកមើលសុំលើកពហោះតិចមើលមានទេណាមើលញោមណាមានកូនរៀនបញ្ញាបត្រណាណែណែឥឡូវប៉ណ្ណឹងចុះបើក្រៅវានឹងអៀនហើយលោកកូនរៀនខ្ពស់អៀនហ៊ានប្រាប់គេហ៎ឥឡូវសួរសិនតើរៀនបរិញ្ញាបត្រនឹងបងថ្លៃសាលាឲ្យមកផ្ទះអត់ទៅរៀនថ្មងចេះអត់ហ៎យ៉ាញោមយ៉ាញោមអើយអើយ៉ាញោមឥឡូវយើងវិភាគមើលបងថ្លៃសាលាហើយ
ហើយអត់ចូលរៀនឯ4ឆ្នាំហើយយើងមកនៅផ្ទះសុំមិនបានទៅរៀនហីរៀនអត់មិនបងលុយហើយណាបងលុយដើម្បីរៀនឥឡូវបងហើយតាអញ្ចឹង4ឆ្នាំចប់4ឆ្នាំហើយចាំទៅយកញ៉ាំបាត់ចេះអត់អញ្ចឹងវាមិនខុសអីពីចូលលុយហើយទៅផ្ទះបាត់ទេហើយឲ្យកើតបញ្ញាកើតមិនអាហ្នឹងសួរសិនអាហ្នឹងអញ្ចឹងណាញាតិញោមហើយយើងសិក្សាមើលរឿងសម័យព្រះញោមញោមពិភាក្សាមើលរឿងសម័យព្រះសត្វមាន់មួយរស់ស៊ីចំណីនៅវត្តវេលវ័នហើយចំប្រធារៈមកព្រះអង្គលោកចម្រើនអាការៈកម្មដ្ឋានហើយមាន់វាអត់ចេះស្ដាប់យល់អីទេតែវាលើពាក្យថាចក្ខាយតនង្រូបាយតនង្សត្វទិយតនង្គន្ធិយតនង្រះសាយតនង្មន់វាមហោស៊ីវាព្រោះវាលឿនណង់ណង់លឿនហ្នឹងព្រោះស្អែកវាមកទៀតវាអត់រោស៊ីណាបើរោស៊ីក្បែរលោកទៅទៀតព្រោះវាលឺព្រោះចក្ខាយតនង្រូបាយតនង្សោតាយតនង្ពីអត់ដឹងរឿងអីទេប៉ុន្តែវាព្រោះអាណាំងណាំងណាញោមញោមអើយអើយអ្នកកងចាមណាំងណាំងអត់ដឹងរឿងអីណាំងណាំងណែចាក់ខ្វាយតណាំងមន់វាព្រោះវាមកកាយស្អីស៊ីតែក្បែរលោកនោះឮព្រោះវាស្អែកឡើងវាមកទៀតខានស្អែកឡើងវាមកទៀតមករាល់ថ្ងៃសូវយល់វាអត់យល់វាថាព្រោះលឹមណាំងណាំងទៅព្រោះថ្ងៃក្រោយមកកើតជំងឺតកោរែកញោមស្គាល់តកោរែកទេកោរែកទេនៅស្រុកណាគេហៅតកោកាច់កោរែកកោរែកក៏បានតកោកាច់ក៏បានតែស្រុកក៏ស្មានហៅតកោរែកចាសពងចាំវាថាម៉េចកោកាច់តើតែស្នាត់ហីអត់ដែលលឺលីងអញ្ចឹងយើងនិយាយតែកោហែកនេះយើងចេះតែគ្នាយើងតែកៅនេះចឹងអូអញ្ចឹងសុំទោសណាអ្នកពងចាំណាណានិយាយអ្នកកៅនេះចុះកោហែកហីតែកោកាច់យើងដឹងគ្នានោះស្អីគេមិញប្រស្និតចែកាច់បាទកផ្លែកាច់អត់ចេះមែនដែរលឺអញ្ចឹងឥឡូវសុំទោសណានិយាយរឿងតកោរែកមកអាតោះតកោរែកមកបើយើងទេនៅនេះហើយតែឡាពេលអាតកោរែកហ្នឹងមិនមានទៅឆ្លងគ្នាងាប់មែនទេតកោរែកទេញោមងាប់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 វាចៃដន្យក៏ងាប់ចាំអាមន់មរស៊ីយានៃហ្នឹងចក្ខាយតនាំងរូបាយតនាំងបងលឺព្រោះណាំងណាំងងាប់បាត់ងាប់បាត់សិតតងាប់បាត់អារម្មណ៍ណាំងណាំងហ្នឹងគឺអារម្មណ៍ចម្រើនរបស់បាអការកម្មដ្ឋានរបស់ប្រធារៈហ្នឹងប៉ណ្ណឹងមុនប៉ណ្ណឹងទៅកាន់ទេវលោកមកផ្លែតឯណាញ៉ែនអូយលោយឯណា
អានឹងអារម្មណ៍នៃការស្ដាប់ហ្នឹងប៉ណ្ណឹងលោកថាមន់ហ្នឹងថាព្រោះប៉ណ្ណឹងញោមតែបញ្ញាយើងនិយាយនេះនិយាយពីសម័យព្រះថាសរសើរមន់ហ្នឹងចុះប៉ុន្តែសម្រាប់បញ្ញាគ្មានបញ្ញាណាដែលបានមកឯងទេបងញោមដោយត្រង់អញ្ចឹងថាចំណេះមិនមែនបានមកឯងទេតើបុរាណថាម៉េចចេះពីរៀនមានពីរកញោមធ្លាប់លើដែរមេសំសាយភ្លៀងហ្នឹងភ្លៀងអាលអេវ៉ាំងអត់អីឲ្យតែមកប្រៅគេវ៉ាំងមកមានហេតុឥឡូវខ្ញុំវិភាគមកចេះពីរៀនមែនទេខ្ញុំមានពីរកចុះវិជាណាដែលចេះមិនបាច់រៀនតាព្រំម៉ែងក៏ថាយំអត់រៀនអាហ្នឹងយើងមិនបាច់និយាយតាមគាត់ទេណាអាហ្នឹងយំអត់រៀនមែនទេយល់ទេអីទៀតអាចចេះអត់រៀនហ៎អានឹងដឹងឯងដឹងស្អីខ្លះចេះអត់រៀនប៉ុន្តែបើចំណេះវិជ្ជាត្រូវតែរៀនបានចេះមែនទេញោមចុះបញ្ញាដែលញោមចូលបច្ច័យតែសុំឲ្យបានបញ្ញាឲ្យទៅផ្ទះបាត់ធ្វើម៉េចអានឹងអាថ្មមិនហ៊ានថាអីទេណាប៉ុន្តែបើយើងចង់ឲ្យមានបញ្ញាទាល់តែប្រឹងរៀនគឺមិនដែលហៅថារៀនរៀនមានទី1ស្ដាប់ក៏រៀនសរសេរទុកក៏រៀនសាកសួរក៏រៀនឃើញទេហើយកត់ត្រាទុកចំណាំទុកក៏រៀនដែរលោកអ្នកប្រាជ្ញលោកថាសុចេពុហើយនឹងលិសុចេពុលិឃើញទេញោមសុប្រែថាស្ដាប់គេចេខ្នន់គ្នេឲ្យប្រាំចាំពុកឲ្យសាកសួរសំលិចឲ្យកត់ចំឡងទុកបើអ្នកប្រាជ្ញចាក់បងអំពើអង្គ4ប្រការពុំបានជាអ្នកប្រាជ្ញរៀនតងក់ក៏មិនចេះហ្នឹងតងក់ក៏អត់ចេះអញ្ចឹងបើបាត់4ហ្នឹងទៀតអត់ចេះអត់មានណាមួយណាញោមញោមចាឥឡូវអ្នកទិញបន្ថៃបីដកយកប្រគេនវត្តគិតមិនសុំឲ្យមានបញ្ញាណែសុំឲ្យមានបញ្ញានេះមាន2បើនិយាយរឿងហ្នឹងមាន2បើនិយាយពីជាបត្រៃបៃដកឬឧបធម្មដល់អ្នកបុស្សលោករៀនសូត្រគឺញោមដាំពូជបញ្ញាពាក្យថាដាំពូជមិនមែនញោមបានបញ្ញាទេញោមស្គាល់ពាក្យដាំពូជទេដាំពូជទេគឺបានតែញោមពងលកប់ទុកក្នុងដីហើយតែកប់ទុកទៅអាហ្នឹងវាមានប្រឡោកដោះហើយតិចទៀតតែសួរតែពេលដែលញោមយកទៅកប់ទុកក្នុងដីហ្នឹងញោមមានបញ្ញាទៅបានទៅបានអីបានបើអត់ទាន់រៀនមកណាពងកប់ទុកមែនទេញោមឥឡូវយើងគិតមកហើយយកបត្រៃបៃដកហ្នឹងឬឧបធម្មប្រសងហ្នឹងឧបធម្មសភៅដល់លោករៀនហ្នឹងញោមថាសុំឲ្យកើតជាតិណាណាមានចំណេះមានបញ្ញា
ដាក់អីចេះនឹងដាក់អីចេះនឹងតែជាតិក្រោយនោះឯណាខ្ញុំសុំហ្នឹងព្រោះខ្ញុំដាំទុកញ៉ាំដាំចាំជាតិក្រោយនោះទេណាមែនទេខ្ញុំញ៉ែនោះឲ្យដល់ទៅជាតិនេះខ្ញុំអត់ប្រឹងរៀនអត់ដដែលអត់ដដែលអញ្ចឹងបែរអាត្មាឲ្យជាយោបល់ដល់ញោមបើថាអាយុចិត្តហើយប៉ែតហើយសុំមកជាតិក្រោយមានបញ្ញាទៅមិនអីទេតែទឹម3ជាងទឹម40ឲ្យសុំមកជាតិក្រោយមានបញ្ញាមិនប្រង់ពីថ្ងៃនឹងទៅល្ងងរហូតហ្មងហ្មងអត់ប្រឹងរៀនអីសោះហ្មងនេះសុំទៅនិយាយត្រង់ហ្នឹងហ្មងណាញោមញោមអើយទឹម30ទឹម40សុំមកជាតិក្រោយមានបញ្ញាចាអាយុ3អាយុ40ហ្នឹងមិនអត់រៀនទេព្រះត្រៃបីដកយកទៅប្រគេនលោកបើលោកបានរៀនបានអានហើយលោកបានទេសឲ្យញោមស្ដាប់ញោមបានស្ដាប់ទាំងអស់អត់អីទេតែចាំលោកអត់បានអានដែរបីដកហ្នឹងកដុលអានទាំងអស់ចេះកដុលចេះកលាតតាមចូលទៅកែវអានរាល់យកទៅកែហ្នឹងវាចង់បានន័យថាព្រះសូត្រព្រះវិន័យព្រះអភិធម្មលោកអត់រៀនទេរៀនតែទៅកែហើយពេលខ្លះជិះចោលវានៅលើទូនោះវាជួមកអញ្ញាមានពេលអានបីដកសហើយស្ដាយវាវាជួមកទីយកទៅមានបានអានណាក៏ຕົកក្នុងទូដែរណាហើយញោមអាយុ30 40ញោមអត់អានញោមអានខ្លួនឯងខ្លះឬចំណេះខ្លះមិនមែនតែបត្រៃបីដកទេសភៅឯកសារដែលយើងប្រកែអានគឺយើងប្រកែចាំហើយយើងប្រកែយល់ហើយទៅ30 40មានតនហួសពេលណាមែនទេញាតិញោមចិត្តឲ្យចាំដល់ជាតិក្រោយងាប់ដល់ជាតិក្រោយកើតមកឲ្យចេះហ្មងអត់រៀនយករួចខ្លួនហ្មងហើយយកជាតិក្រោយកើតមកមិនបាច់រៀនមកចេះឯងហ្មងអត់ទេតោះខំដែរមែនទេញោមហើយញោមអានញោមសាអានសភើអីក៏ដែរចំណេះដឹងទូទៅសភើសិក្សាប្រវត្តិសាស្ត្រសភើអប់រំចិត្តសភើអប់រំបណ្ដោះស្អីស្អីណាអូសភើច្រើនណាស់ញោមឲ្យតែញោមតំណេកន្លះម៉ោងមុននឹងសម្រានអីហ្នឹងអានលេងទៅកន្លះម៉ោងបានមកស្លឹកពីស្លឹកអីចឹងទៅមានអារម្មណ៍ថាដូចអាចិត្តហ្នឹងវាដូចជាធូរយើងបានទទួលយកចំណេះសភើមកក្បាលមិនមែនអ្នកប្រាជ្ញមួយនៅនឹងទេណាញោមសភើមកក្បាលអន់ណាស់អ្នកប្រាជ្ញ10អ្នកនៅនឹងព្រោះគេមានឯកសារយោងណែចំក្រោយនៃសភើគេដាក់ឯកសារយោងបានមកពីសភើនេះបានមកពីសភើអញ្ចឹងនៅក្នុងមកក្បាលមិនមែនតែ10ឯកសារយោងទេអន់ណាស់ក៏20ឬ30ដែរបើអាត្មាទៅសេច្រើនណាស់ញោមហើយអានយើងមានបញ្ញាខ្លួនឯងឃើញទេហើយញោមស្ទឹម30ស្ទឹម40ញោមប្រាថ្នាឲ្យជាតិក្រោយមានបញ្ញាហើយឥឡូវអត់ស្មើនឹងញោមផ្កាប់ខួរក្បាលខ្លួនឯងមិនឲ្យតម្លៃលើខួរក្បាលខ្លួនយើងដែលកំពុងតែអាចទទួលយកបញ្ញាបានយល់ទេញាតិញោមនេះមិនមែនស្ដីឲ្យកុំមកធ្វើមុខកញ្ញើមកទេប្រាប់ទេប្រាប់អានញោមហើយសួរអានមិនបានតែគេក្មេងមិនអត់ទេចាស់ក៏គេអានដែរបើសម្រានមិនលក់ចំណីដែលអាចសម្រានលក់គឺអានសភៅហ្មង
មែនអានលក់លើហើយឥឡូវមានភ័យខ្លាចភ្លើងឆេះក្បាលក្រែដូចមុនណាគេបើកអំពូលភ្លើងអាភ្លើងរាត្រីហ្នឹងក៏បានយ៉ាងច្រើនបង់គីឡូគេណាហើយនេះញោមណាអានអានឲ្យចេះចេះញោមមានឆ្ងល់ថាចុះលោកកកដាទេរាល់ថ្ងៃអត់អស់ធေါ်ទេណោះណាញោមយើវិភាគសិនណានេះអាត្មានិយាយអួតអាត្មាខ្លួនឯងសិននេះអួតទេណាសុំទោសនិយាយអួតចាំមកគេអួតយូរទេរាល់ថ្ងៃហើយស្ដាប់តាមទូរស័ព្ទក៏សបោដែរមែនទេញោមអូឥឡូវអស់ចាអឺរិគុណកណាស្ដាប់រិគុណរងហើយតាមទូរស័ព្ទដូចព្រឹកមិញឯងមកសើអឺរិគុណនឹងឈឺកអត់ទេបើរិគុណរងយប់ច្រើនណាចាឥឡូវមកអង្គុយទេទៀតស្រាប់មានអីប្លែកឲ្យប្រាប់ឲ្យញោមទៀតចុះមិនបានរិគុណទេអត់អស់ថាមិនមែនរិគុណនឹងនៅសុកសុកបញ្ញារត់ចូលឲ្យអានអានសភើញោមមកពីវត្តប្រាសាទមកដល់នេះអានបានឥឡូវចេញពីនេះទៅទេសមកក្រែទៀតចាំចប់យើងអានទៀតត្រូវនិយាយអីខ្លះឲ្យញោមស្ដាប់ទៀតអញ្ចឹងអានអានច្រើននិយាយអត់ទាល់អានច្រើនខួរក្បាលទលាយអានច្រើនស្រឡះខួរក្បាលអានច្រើនគិតរហ័សអានច្រើនមិនតឹងទ្រូងអានច្រើនមិនឈឺក្បាលអានច្រើនគឺវាចេះច្រើនអានច្រើនគឺវាយល់ច្រើនតែបើអត់អានគួរក្បាលយើងដោះស្នឹមលើមិនបាច់និយាយរឿងអាននេះនិយាយរឿងអសដែលយើងធ្លាប់ចេះខានសរសេរយូរក៏សរសេរអត់សូវល្អដែរមែនទេញោមមែនទេកបិតបើសិនជាយើងធ្លាប់កាប់មុតតែទុកវាយូរម្ងងកាប់ជ្រេះចាប់មែនទេញោមចាក់ខួរក្បាលបើយើងធ្លាប់រៀនដល់បរិញ្ញាបត្ររៀនស្អីស្អីច្រើនហើយបើយើងទុកវាចោលយូរទៅបាត់ហើយបាត់ទៅទេហើយដែលវាបាត់ទៅដោយសារអីដោយសារខ្លួនយើងនេះបំបត្តិវាចោលពេលខ្លះយើងអង្គុយស្ដាយស្ដាយកាលហ្នឹងខំរៀនណាធាក់កង់ទៅតម្រោមដល់សាលាវិចបាយផងដើរផងហើយស្ដាប់និយាយដោយកំសត់ណាប៉ុន្តែពេលជប់រៀនហើយលេងផឹកមួយថ្ងៃលេង5កំប៉ុងហើយគាត់ថាទីជិះ5កំប៉ុងហ្នឹងហ្នឹងហើយបើច្រើនតមួយកែអូហើយអាហ្នឹងມັນអាលុតធៀតដដែលអញ្ចឹងយើងអានចេះបញ្ញាកើតមានណាហើយយើងចាំមកដល់ជាតិក្រោយថ្ងៃណាញោមសុំមកចេះដល់ជាតិក្រោយអូដល់ជាតិក្រោយនោះហ្នឹងអត់ចង់ចេះពីឥឡូវសោះហ្មងមែនទេញោមញោមអីអើយអ្នកបងចាមអូលឺគេនិយាយអ្នកតកែមុខមញើហ្មងត្រូវនេះវិញទៅតោះអីនិយាយបងនេះណាយើងគិតអញ្ចឹងធម្មទានដូចគ្នាណាស្ដាប់ធម៌មិនមែនស្ដាប់បានបុណ្យទេគឺស្ដាប់ធម៌បានបញ្ញាហើយបញ្ញាកើតដោយសារទី1សត្វតាមរយៈបញ្ញាកើតព្រោះការស្ដាប់ដល់ឥឡូវបញ្ញាកើតព្រោះស្ដាប់ញោមបានស្ដាប់មែនទេញោមទី2ចិន្តាមយៈបញ្ញាកើតព្រោះគិតអាស្ដាប់ហើយគិតទៀតណាកុំមកដេញលោកណាទេក៏ត្រូវលោកណាទេក៏ត្រូវលោកកកដាក៏ត្រូវកុំមួយម៉ោងពេលខ្លះនិយាយកន្លែងខ្លះវាមិនត្រូវទេយកមកគិតត្រូវមិនត្រូវគិតសិនណាញាតិញោមណាមែនឲ្យតែនិយាយឡើងដល់ត្រូវទាំងអស់ទេអាត្មាមិនឲ្យញោមធ្វើចឹងទេឲ្យស្ដាប់ហើយគិតសិន
មែនទេញោមញ៉ាំគិតសិនពិចារណាសិនតើត្រូវទេបើត្រូវសំរុំស័កសមនឹងញោមជឿចោះបដិបត្តិចោះតែមើលទៅមិនត្រូវមិនស័កសមនឹងញោមគិតសិនទៅគិតសិនពិចារណាសិនឬអីញោមចឹងទី2ចិន្តាគិតសំបីអានសភើក៏គិតដែរណាញោមព្រោះសភើខ្លាំងមិនមែនប្រកបអ្នកបោះមកសើត្រូវទាំងអស់ទេណាគិតដែរណាអញ្ចេះត្រូវមិនទៅអញ្ចេះត្រូវមិនគិតមើលសិនក៏ហើយកាលណាគិតទៅសំហេតុផលអ្វីដែលញោមអាចទៅបានធ្វើទៅឮហ៎ញោមដូចជាការធ្វើទៀនអញ្ចឹងបញ្ញាកើតស្ដាប់ធម៌បានយល់ដឹងញោមធ្វើទៀនតែយកធ្វើទៀនញោមវិភាគធ្វើបានធ្វើប៉ុន្មានទៅរួចបន់យ៉ាងដែរបញ្ញាកើតបានកើតបន់ក្រោយមានបញ្ញាទៅបានមានបន់ក្រោយអញ្ចឹងកើតបញ្ញាហើយចង់ធ្វើបន់តើធ្វើម៉េចគិតទៀតសំរុំប៉ុន្មានបច្ចុប្បន្ននេះធ្វើអីច្រើនតែហួសប្រមាណហួសហួសប្រមាណណាញោមស្គាល់ពាក្យហួសប្រមាណទេហ្នឹងហើយពេលខ្លះតម្រៃវាអាចម្ដងពីបុគីឲ្យយើងចង់អាចដូចតម្រៃដែរហ្នឹងហៅអាចហួសប្រមាណមែនទេញោមមែនមែនហ្នឹងហើយប្រាសាទនាងខ្មៅពេលខ្លះដាក់លោកបានតែ400អង្គសម្រាប់យកដល់1000អង្គអាហ្នឹងអត់ស្គាល់ប្រមាណឃើញទេមុនធ្លាប់ហៅភ្ញៀវ500នាក់សប្តាហ៍ថ្ងៃហ្នឹងហៅដល់1000អ្នកចំថ្ងៃហ្នឹងភ្លៀងទឹកនំបច្ចុកទឹកបបោចូលទឹកភ្លៀងទាំងអស់ខាតលែងនិយាយអត់ស្គាល់ប្រមាណអាចារ្យអញ្ចឹងដែរគេហៅមកសូត្រសូត្រនោះសូត្រសូត្រនោះសូត្រសូត្រនោះសូត្រចឹងគេថាអាចារ្យហ្នឹងយកតែមកហូបហ្នឹងទេយកអាចារ្យហ្នឹងវិញគេសូត្រខ្លីខ្លីលែងអាចារ្យនោះសូត្រនោះសូត្រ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 តែម្នាក់ឯងអាចារ្យអត់ស្គាល់ប្រមាណដែរមែនទេញ៉ែនហងលោកទេសយ៉ាងណាណាអើជួនកាកដាគេថាទេសព្រោះទេសនោះទេសទេសនោះទេសមួយម៉ោងក៏មិនចប់អា2ម៉ោងក៏មិនចប់អា3ម៉ោងក៏មិនចប់គ្រាន់តែអេវ៉ាំងដាច់ថ្ងៃអស់លីងដាច់ទាំងលោកទេសទៀតលោកឯងបានមកក្រែហ្នឹងឯងក្រោយខ្ជិលមុនលោកតានេះវិញចូលយកលោកហ្នឹងមកទេសអត់ស្គាល់ប្រមាណអញ្ចឹងធ្វើអីក៏យើងមានប្រមាណនៃការធ្វើដែរមែនទេញ៉ែនហងចឹងខ្ញុំលីវិភាស្ដាប់ហើយមានបញ្ញាខ្ញុំគិតថាតើបុណ្យរបៀបណាដែលខ្ញុំអាចធ្វើទៅរួចគឺយើងធ្វើដោយរីករាយណាខ្ញុំណាតែអាត្មាបានជាអាត្មាលើកថាបច្ចុប្បន្ននឹងធ្វើច្រើនតែអត់ស្គាល់ប្រមាណច្រើនតែទើសចិត្តខ្ញុំញោមនឹងចេះតែទើសចិត្តដូចមិនសមអីធ្វើបុណ្យដូចមិនសមអីដាក់ប៉ុណ្ណឹងដូចមិនសមអីតែកេនលោកប៉ុណ្ណឹងដូចមិនសមទេហាអាចារ្យប៉ុណ្ណឹងដូចមិនសូវមិនសូវសមទេហេដូចរោងបន់ប៉ុណ្ណឹងដូចប្រាក់ភៀវប៉ុណ្ណឹងដូចមិនសមទេហាដាក់ប្រមោដូចមានសាច់បន្តិចទេដូចមិនសមទេគ្មានតែណាថាក្រៅពីញោមខ្លួនឯងទេមិនសមរហូតហើយដល់សមពាន់កដល់សំសំវាន់កហ្មងសំខ្ញុំស្គាល់ស្គាល់ពាក្យសំវាន់ក
សំវាន់កហ្មងសំហើយដល់ដល់ធ្វើឲ្យសំឲ្យវាន់កអត់ដែរធ្វើទៅអីមិនចឹងហ្នឹងញោមធ្វើឲ្យវាសំសំហ្នឹងគឺសំទៅតាមសមត្ថភាពរបស់ញោមធ្វើទៀនតាមកម្លាំងទ្រព្យលើសហួសមិនគប់ទ្រព្យដែលខ្លួនមានឃើញទេកុំឲ្យមានបញ្ហាស្ដាយក្រោយនាំឲ្យខូចទៀនចំណាយធនធានវាអត់បានផលអាមិនសមហ្នឹងហើយដែលវាអត់បានផលនោះយល់ហើយញោមញោមអើយយល់ហើយអត់អញ្ចឹងមើលអីឲ្យសមខ្លួនឯងឲ្យសមប្រាក់ប្រមាណប្រគេនលោកប្រមាណយាយតាជូនប្រមាណអាចារ្យជូនម៉ាស់សមប៉ុណ្ណឹងទៅសមសមដឹងហើយបើជ្រះថ្លាតែប៉ុណ្ណឹងមិនណាមកបខំយើងឯណាលោកណាដែលទៅលុកកប៉ៅញោមយកលុយនេះស្មានដែរឃើញនេះអើក៏លោកកលែលើមិនដឹងថាលោកគេត្រឹមត្រូវមិនណាហ៊ានទៅលុកកប៉ៅញោមដាក់ប្រមាណយកប៉ុណ្ណឹងមុនមកឆាន់អញ្ចឹងដែរដាក់អំបិលញុំខ្ជិបដាក់អំបិលណាមានតែប្រព័ន្ធញោមនេះជាឡោះមែនតាសាកមើលញោមស្អែកមែនអើទេហោដាក់អំបិលព្រះអង្គគិតមិនព្រះអង្គនិយាយមួយម៉ាត់ទេអត់ទេអត់ហ៊ាននិយាយទេលោកបាត់ណាស់ទៅក៏ហ៊ាននិយាយដែរដាក់អំបិលឲ្យញុំអំបិលហ្នឹងអូហើយមានតែលោកគុណណាស់ទៅហ៊ានថាញោមអាអាថ្មាដូចដូចឃ្លានអាមន់ស្ងោនោះអត់ទេអត់ដែរអត់ដែរលើនិយាយទេដាក់អីឆាត់ហ្នឹងយ៉ាងច្រើនដល់វត្តលូបន្តិចបន្តួចទេតែលូអត់លឺហ្នឹងញោមមានលឺណាលូហ្នឹងទៅមិញឆាន់ឆ្អែតព្រោះអីឆាន់បន្តិចទៀតឯណោះព្រោះមិញសំបលសពហ្នឹងប៉ិនតែថាដាក់ហ្នឹងឲ្យលោកថ្មាសុំលឹកខ្ទឹមហ្មងញោមអេខ្វះទឹកត្រីសុំទឹកត្រីទៀតណោះអេអត់មានស្លឹកខ្ទឹមហ្នឹងណាអូដៃប្រុសណែណាអូអាហ្នឹងលោកឈួតហ្នឹងណែបោះមែនតើគេអត់ថាចឹងដាក់អីឆាន់ហ្នឹងជាសធារបស់ញាតញោមលើឯងញោមយល់យល់ណឹងចឹងឲ្យតាមកម្លាំងចឹងកើតចេញពីណាកើតចេញពីស្ដាប់ស្ដាប់ហើយមានបញ្ញាបញ្ញាយកបញ្ញាមកបានលៃធ្វើបន់ទៅរួចដែលភាសាក្នុងពុទ្ធសាសនាលោកលើកឡើងថាធម្មានុធម្មបដិបតិធម្មានុធម្មបដិបតិហ្នឹងបានន័យថាបដិបត្តិធ្វើខ្លួនឯងឲ្យសមគួរទៅតាមអ្វីដែលខ្លួនឯងអាចធ្វើបានចេះវិញឬក៏ធ្វើខ្លួនឯងឲ្យសមគួរទៅតាមអ្វីដែលខ្លួនឯងអាចបដិបត្តិបានចេះវិញឧទាហរណ៍ញោមដែលចង់សុំសិលសិល5ទេថាចង់សុំសិល5ប៉ុន្តែពួកម៉ាក់ឯងគេសុំ8ហើយ8ដែរហ្មងបើខ្លួនយើងមិនចង់ទេកុំទៅចង់អញ្ចឹងតាមតណើណាញោមណាហើយឥឡូវនេះដែលថាវាច្រើនតហួសប្រមាណខ្លួនឯងណាពេលខ្លះការវាច្រើនកាត់ខោអាវវាអត់ទាន់ខោអាវខ្លួនឯងមានតិចទៅជួលគេថែមអាខ្សែកក៏អត់អាកវិលក៏អត់អាអញ្ចៀនក៏អត់ទៅខ្ចីគេមកពាក់ខ្ចីគេមកពាក់ហើយឲ្យគេទៅសើអូចុះគាត់មកលបពាក់អសតពេចទាំងអស់ហើយគេទៅសើអញ្ចឹងញោមសុបាយចិត្តទេអើគេលោបើចូលចេះសុបាយទៅតាមពិតខ្លួនយើងដឹងអញខ្ចីគេសោះហ្នឹង
ថាយើងគេមិនដឹងយើងចេះអឺអញចឹងអញចឹងខ្ចីគេមែនទេយល់ទេយល់ហើយបើខ្លួនឯងអត់ទៅប្រឹងម៉េចអាហ្នឹងវាអត់ស្គាល់ប្រមាណខ្លួនឯងចៃដន់វាផ្្លាត់ស្នៀតអាណាឆក់ខ្សែកនឹងបាត់គ្រប់ទឹកគ្រប់ទឹកហ្មងទូរស័ព្ទយកបញ្ញាគេចឹងហើយទូរស័ព្ទហ្នឹងវាមិនមែនរបស់យើងណារបស់ខ្ចីគេដែរអើលើកអើគ្រប់ទឹកហើយណាញោមមែនទេញោមមកពីអីមកពីកើតពីការអួតគ្នាញោមដឹងហ៎ស្រុកខ្មែរយើងប្រកែកអួតគេណាអួតគេនឹងអួតអ្នកណាអួតគេនឹងគឺអួតគ្នាឯងនោះខ្លាចគេថាយើងនឹងក្រអន់ប្រកែកណាមែនអត់នេះសុំទោសនិយាយត្រង់ៗហ្នឹងចង់ខឹងណាស់ខឹងមិនមុនទេក៏អត់ជិលនិយាយចឹងមកអួតគ្នាទាំងតែខ្លួនយើងអត់ហើយប្រាំងអួតនឹងប្រាំងអួតជាពាក់គេហុំកប៉ុន្តែអួតបើជាពាក់គេលាក់ឲ្យខ្វេអាគេជាពាក់ដែរនិយាយដើមគេមកអាខ្លួនណាបងនិយាយកែណាមិនដុំនោះកែមែនទេអត់ស្គាល់ប្រមាណខ្លួនឯងមែនទេញោមហើយឲ្យតែនិយាយអូដៃ2ដៃ3ឆ្កេងឆ្កាងធ្វើអីនោះដូចវោអស់ចាបើតាមពិតខ្លួនឯងអន់ជាងគេអាក្រក់ជាងគេក៏មានដែរអញ្ចឹងថាធ្វើអីអូវស្គាល់ខ្លួនឯងជាស្អីមែនទេញោមលោកសង្ឃអញ្ចឹងដែរណាព្រះអង្គព្រះអង្គទាំងឡាយគ្រប់ព្រះអង្គអញ្ចឹងដូចគ្នាពេលខ្លះបើយើងអត់ស្គាល់ខ្លួនឯងលោកសំក៏យ៉ាប់ដែរណាតែបុះអត់ស្គាល់ខ្លួនឯងលោកសំចប់អញ្ចឹងតើតែស្គាល់ដែរស្គាល់ប្រមាណតែឯងជាលោកសំធ្វើម៉េចលោកសំធ្វើម៉េចឲ្យវាសំរុំតែសំជាអ្នកបុះសំជាប្រសងហើយបើថារួចពីប្រសងហើយសឹកអានឹងប្រសក់ដែរស្មើវារាល់ថ្ងៃនេះវាសគាទៅជាអារឿងញោមញោមនិយាយដើមអ្នកសឹកនោះអស់ពីអាសួរផ្ទាល់ឆាតសួរដូចរឿងលោកគ្រូសានទៅជាចុះប្រពន្ធគាត់មុខមិនទៅព្រះអង្គចាណាដឹងមើលសួរអាអាត្មាវិញអាត្មាមិនដឹងហេមិនក៏ឆាប់ឮថាស្ដីទៅដឹងប្រពន្ធហើយព្រះអង្គអាត្មាមិនដឹងចាអាត្មាប្រាប់ទៅវិញថាបើលោកនៅលោកចឹងរឿងរបស់លោកឯដល់គេសឹកគេធ្វើអីធ្វើទៅរឿងគេប្រសោអីតាមែនទេញោមហើយនិយាយទៅអូតាំងទៅបរិង្គក៏ខ្សឹបខ្សៀវមកខ្មែរក៏ទៅខ្សឹបខ្សៀវមកគន់រឿងលោកកកដានោះហ្មងណាទៅដឹងរឿងគេហើយចុះព្រះអង្គថ្ងៃណាដែរអាណាដឹងសួរចុះសួរឡើងក្បែរក្បែរសួរយើងចំហ្មងចុះព្រះអង្គសឹកថ្ងៃណាណាដឹងចឹងនិយាយចឹងហ្មងមែនទេញោមចុះបើសួរចេះព្រះអង្គសឹកថ្ងៃណាថ្ងៃនេះអត់សឹកទេថ្ងៃហ្នឹងបួលរហូតឆ្លើយចឹងតែស្អែកមកដឹងហ្នឹងស្អែកចាំសួរទៀតតែថ្ងៃហ្នឹងដល់បួលរហូតដល់ថ្ងៃហ្នឹងអីមួយទៀតច្រើននិយាយចេះបួលហើយដល់ថ្ងៃសឹកហ្មងបួលរហូតដល់ថ្ងៃសឹកហ្មងចឹងហើយដល់ញោមសួរគេចេះសួរចុះត្រូវចាំ
បើលោកសង្ឃគេស្គាល់ធម៌គេលោកសង្ឃបើនៅលោកសង្ឃគេបដិបត្តិត្រឹមត្រូវគេល្អល្អហើយគេស្គាល់តួនាទីគេហើយឬឯងញោមតែបើលោកសង្ឃនឹងបដិបត្តិមិនល្អមានរឿងចេះរឿងចោះបើតែថាលោកសង្ឃអត់ស្គាល់ខ្លួនឯងជាស្អីទេដល់តែគេសឹកហើយអានឹងរឿងគេប្រសពវិញមែនទេញាតិអូនហើយរឿងគេប្រសពមែនអ្នកបួសណាគេចង់ហូបបាយម៉ោងប្រហែលហូបទៅគេចង់ដាំខ្លួនឯងដាំទៅគេចង់ចូលហាងចូលទៅគេចង់បើកឡានបើកទៅគេចង់ភ្ជាប់ពាក្យម្ដង5ភ្ជាប់ទៅគេចង់យកប្រពន្ធ20យកទៅរឿងគេឯងតែមានតែតោឯងមួយលោកសំអើទៅរួចយកទៅមែនទេញោមបណ្ដែគេទៅបាត់តែប៉ុន្តែកុនរឿងញោមនឹងខ្សឹបខ្សៀវខ្សឹបខ្សៀវនឹងចេះតនៅប្រទេសនោះប៉ុន្តែនៅស្រុកខ្មែរមកមិនដើរទៅណារួចអីបានទេណាមនុស្សឡូវសឹកទៅក្រោះគេថាបួស20 30ឆ្នាំហើយអត់ចេះស្អីអលីងមកលះហេមលះហាមលះហេមលះហាមនឹងទៅបួសបួសអត់មានរៀនអីត្មងហ៎ហើយបើថាមករៀនធូងទៀតអាហ្នឹងមកយកលុយវត្តមកទេអត់សិនហ្នឹងហើយលុយវត្តមកទេវត្តមកទេតាមនេះកឋិនម្ដងបាត់លុយច្រើនណាស់លោកហ្នឹងសឹកយកលុយវត្តមកទេមានតែមានស្អីទេណាអាក្រក់ថាគ្នាអត់ចេះដាមានតែយកលុយវត្តអោះចាមែនទេយានេះហ្នឹងដុំនោះបងអ្នកនិយាយហ៎អំដំនេះអរទេម៉ែនិយាយដំមួយណាចាំថាពេលខ្លះរងតាពាកញាតញោមអញ្ចឹងបានចង់ឲ្យញោមហ្នឹងថាបើនៅលោកគេដឹងទួនាទីគេលោកសង្ឃព្រោះវិស័កគឺរបស់គេហើយណាញោមណាឮហើយញាតញោមយល់យល់ហើយវិភាគរឿងគេទៅអីប្រឹងរកស៊ីខ្លួនយើងទៅអង្គុយវិភាគនោមហត់ទៅអីមែនទេញាតញោមលោកចេះអើចេះអើមុខចេះអូមុខចេះទេនេះអូមកចេះទៀតអើហត់ណាស់ញោមថ្មក៏ហត់ដែរហត់ជំនួសញោមណាញោមណាអញ្ចឹងបប្រតិបត្តិឲ្យសំគួរទៅតាមអ្វីដែលខ្លួនឯងធ្វើបានដូចញោមធ្វើបន់ថ្ងៃហ្នឹងអញ្ចឹងញោមធ្វើបានប្រមាណញោមលះបង់ទៀនប្រមាណញោមធ្វើអ្វីដែលញោមអាចទៅរួចឬឯងញោមកុំខឹងកុំអន់ចិត្តកុំឆ្លោះគ្នាកុំទើសចិត្តណាកុំខឹងហ្នឹងកុំខឹងថាអញព្រមដាក់ប៉ុណ្ណេះមកខាត់អញឃើញទេឃើញទេឃើញភៀវមកបបអត់គ្រប់ទេឃើញទេហ្នឹងឃើញឃើញបញ្ហាទេយកព្រមកុំហើយកុំខឹងកុំអន់ចិត្តអន់ចិត្តហ្នឹងអន់ចិត្តត្រង់ថាពេលខ្លះលោកមុនមកហើយអត់ឃើញណាគេមកថ្វាយអង្គមលោកអន់ចិត្តណាថ្ងៃបនឯងនិយាយពីភ្លៀងអើយភ្លៀងព្រឹកក៏ភ្លៀងថ្ងៃក៏ភ្លៀងលោកទេចោះភ្លៀងទៀតគ្រប់ទៀតអើយចោះថ្ងៃណាថ្ងៃណាភ្លៀងភ្លៀងចាំបនឯងនឹងត្មងហ៎កុំតាមតណើធម្មជាតិតែធ្វើឲ្យចិត្តរីករាយត្រមាត់សុបាយត្រមាត់ធ្វើប៉ុណ្ណឹងទៅចប់ហ៎មែនទេញ៉ែនអូនប៉ុណ្ណឹងតែយើងចិត្តទៅខ្លាចទៅចិត្តអន់ចិត្តខ្ញុំធ្វើឲ្យកើតទេចំណាំមើលឥឡូវហ្នឹងគេថាក្រឲ្យធ្វើបន់ម៉េចបើអត់មានអីសោះធ្វើបន់ម៉េចតែពុទ្ធអត់ទេណាពុទ្ធតែអត់មានអីសោះក៏ធ្វើបន់បានតែយើងអត់ទេណាខ្មែរយើងក្រឲ្យទៅធ្វើម៉េចបើយើងក្រ
ឃើញទេញាតិអើយហើយបើយើងក្រអត់ធ្វើបុណ្យមិនក្រទៀតហើយតែគាត់ថាក្រឲ្យធ្វើម៉េចរោងជួលលុយថ្លៃបបោថ្លៃហើយនៅប្រកេនលោកទៀតហើយនៅអស់នេះអស់នោះទៀតឲ្យធ្វើម៉េចមកពីយើងវាចង់អាហ្នឹងបើយើងក្រយើងធ្វើតាមបែបអ្នកក្រកុំឲ្យអស់លុយណាដោយអាផ្លូវមកផ្ទះហ្នឹងបើវាកលុកលុកអញ្ចឹងគេកាប់ដាក់វាឲ្យពេញពេញធ្វើឲ្យស្រួលជាអាហ្នឹងប៉ុនតែមានអស់លុយណាមែនទេញោមញោមញោមជឿអត់មានមានអស់លុយណានេះអាផ្លូវមកផ្ទះហ្នឹងបើតែឃើញកលុកគេជីមកខ្ទាតទឹកគេជីមកម៉ូតូវេទៅនោះអូប្របាចឹងយកបកគីយកចតមកដាក់ឯងពេញហ្នឹងប្រហាប់ប្រែស្អាតស្អាតដល់មកដល់ហ្នឹងម៉ូតូលែងលោតហើយមកដល់ហ្នឹងទឹកលែងខ្ទាតញោមឲ្យញឹមកុំបានឯងដាក់កុំអីកន្លែងហ្នឹងលោតងប់ហ៎គេស្រួលអេះស្រួលហ្នឹងបានប៉ុនយើងណាញោមយកលែងញ៉ែញោមញោមអីអាហ្នឹងមានអស់លុយហ៎អស់តែកលាំងញោមធ្វើតែឃើញណាអាហ្នឹងប៉ុននៅផ្ទះនឹងស្រុកនឹងភូមិយើងបង្កើតភាពសាមគ្គីដោយមេត្តាចិត្តមិនគប់មិនគួនមិនអ៊ីស្យាមិនខឹងមិនអត់ស្អប់ទេណានឹងក៏បន់ដែរណាមិនចាំបាច់តល់តែចំណាយលុយរាប់ម៉ឺនបានហៅថាបន់ទេលឺហ៎ញោមមែនបាននិយាយថាចំណាយលុយរាប់ម៉ឺនឈ្មោះថាបន់ទេមករោងបន់គេនឹងចឹងដែរបើយើងអត់អីសោះបានជាចូលមកដល់រោងបន់ហើយពេលសជាអន្តនរៀបបើមានអ្នករៀបយើងមកដល់រៀបបើទៅហើយបើម្ចាស់បន់មិនប្រគេនយើងប្រគេនលោកជំនួសទៅហើយនិយាយខ្សឹបខ្សឹបទៅគេនលោកជំនួសខ្សឹបខ្សឹបយើងជូនបន់ខ្មោចម៉ែអ៊ូយើងមកចប់ហើយរួចគ្រាទៀតណាមែនហើយយោហើយបើមកដល់កាអីនោះញ៉ែញ៉ៃម្ចាស់បន់អត់តាន់ឃើញរៀបញៀវមកលោកក៏ទេសលោកក៏សោតមុនខ្ញុំរៀបឲ្យតិចតើគេអង្គុយស្រួលស្ដាប់ធေါ်ស្រួលបានប៉ុនយើងទៀតណាខ្វះទេប៉ុនមកកោមានអស់លុយទេប៉ុន្តែយើងចេះថាប៉ុនម៉េចកើតក្រមឡើងឡើងធ្វើប៉ុនម៉េចថាក្រហ្នឹងហើយឆ្លៀតពេលបន្តិចបន្តួចដើម្បីសាងល្អមែនទេញាតិញោមណាអញ្ចឹងសរុបមកវិញស្ដាប់ធေါ်មិនមែនស្ដាប់បានប៉ុនទេស្ដាប់ធေါ်ដើម្បីបានបញ្ញាដែលមានបញ្ញាទៅបញ្ញាំងប៉ុននឹងកើតបើអត់បញ្ញាចេះតែធ្វើបនខ្វះបញ្ញាចេះតែធ្វើយូរយូរទៅអស់លុយមិនដឹងថាហេតុផលរឿងអីចេះទៅតែបើមានបញ្ញាហើយញោមញ៉ាំងបនហ្នឹងកើតមានហើយណាញោមណាអញ្ចឹងសូមឲ្យបញ្ញាកើតមានហើយបនរបស់ញោមហ្នឹងបានផលច្រើនសូមអនុមោទនីចប់បានលឿនដល់ហើយតែមិនចង់ចប់បើដល់ម៉ោងចប់ប៉ុណ្្នឹងចោះណាញោមណាទេច្រើនពេកខ្លាចយើងស្គាល់ប្រមាណអញ្ចឹងឯលោកចាទេច្រើនពេកខ្លាចស្គាល់ប្រមាណអញ្ចឹងប៉ុណ្្នឹងចោះការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលឺលោះខ្វះខាតចំណុចណាមួយមិនសំរុំសំពុទ្ធបស័តអស់លោកសប្បុរសខន្តីអភ័យទោសដែលក្តីអនុគ្រោះសំប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនីអយ៉ាងសង្ឃពេអ្នកសម្បត្តាធម៌ទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំង